ិក្ខុក្តីពុទ្ធបរិស័ទក្តីគួរតែប្រតិបត្តិខ្លួនឯងជាមុនល្អសិនទៅប្រដៅអ្នកដទៃឬមួយប្រដៅអ្នកដទៃមុនទៅប្រដៅខ្លួនឯងជាខាងក្រៅយ៉ាងដូចសន្តិខ្ញុំកណាមកប៉ុណ្ណឹងបាទសាធុអញ្ចឹងក្នុងការទទួលនៅប្រព័ន្ធទូរស័ព្ទគេបានតែ3ប្រព័ន្ធទេសូមការអធិស្ឋានពីសំណាក់ពុទ្ធបរិស័ទកណាពុញ្ញាដែលកំពុងតែជាយាមហៅចូលរួមអញ្ចឹងជាកិច្ចបន្តទៅខ្ញុំកណាសូមអរតនីលោកម្ចាស់គ្រូដើម្បីបានប្រទាននៅពធក្នុងឱកាសពេលនេះតែម្ដងកណាសូមអរតនីនិមន្តកណាសាធុសូមគោរពរាប់អានព្រះអង្គគ្រូធម្មាចារ្យប្រចាំវិទ្យុផងចម្លើយជាសិតកលគឺថាធ្វើមួយណាមុនក៏បានធ្វើមួយណាមុនក៏បានឲ្យតែការដឹកនាំនោះបង្ហាញអំពីផលប្រយោជន៍វាមិនប្រកាសថាបុគ្គលធ្វើខ្លួនឯងបានគ្រប់គ្នាទើបចាំបាច់ត្រូវប្រាប់អ្នកដទៃទេឧទាហរណ៍ដូចជាសប្តាហ៍ថ្ងៃគ្រូនៅសកលវិទ្យាល័យឬក៏គ្រូបង្រៀននយោបាយអំពីវិធីដឹកនាំប្រទេសគ្រូខ្លះគាត់អត់បានទៅដឹកនាំប្រទេសទេប៉ុន្តែគាត់មានចំណេះដឹងផ្នែកហ្នឹងគាត់ធ្វើខ្លួនឯងអត់បានគាត់មិនអាចក្លាយជានាយករដ្ឋមន្ត្រីគាត់មិនអាចក្លាយជាស្អីទេប៉ុន្តែគាត់អាចបង្រៀនឲ្យគេទៅធ្វើអញ្ចឹងបានដូច្នេះឲ្យតែចំណេះដឹងក្នុងការអប់រំទូនមានអ្នកដទៃហ្នឹងអប់រំអំពីបញ្ហាល្អល្អលះបង់សេចក្តីអាក្រក់ឲ្យតាំងនៅក្នុងសេចក្តីល្អដូច្នេះសំបីពាក្យហ្នឹងនៅក្នុងបុគ្គលណាក៏ដោយបុគ្គលបានប្រតិបត្តិដោយខ្លួនឯងចាំទូនមានគេក៏ដោយបុគ្គលមិនបានប្រតិបត្តិដោយខ្លួនឯងហើយទូនមានក៏ដោយក៏ប៉ុន្តែព្រះពុទ្ធតម្រាស់ត្រង់ត្រាស់ថាបុគ្គលអប់រំទូនមានគេយ៉ាងណាខ្លួនឯងក៏គួរធ្វើយ៉ាងនោះទើបមិនលំបាកក្រោយនឹងព្រះពុទ្ធសម្ដែងចឹងណាអានេះនិយាយអំពីការមិនលំបាកក្រោយទេមិនលំបាកក្រោយមិនឧទាហរណ៍ថាយើងបង្រៀនគេឲ្យធ្វើល្អប៉ុន្តែខ្លួនយើងមិនបានធ្វើល្អពាក្យវាត្រឡប់មកវិញដូចជាកង្គក់លក់ថ្នាំស្រែងអីអញ្ចឹងទៅអញ្ចឹងអាត្មាឆ្លើយទាំងពីរចំណុចថាធ្វើមួយណាក៏បានក្នុងលក្ខណៈណាក៏បានប៉ុន្តែប្រសិទ្ធភាពវាខុសគ្នាត្រង់ថាបើបុគ្គលធ្វើខ្លួនឯងល្អហើយទូនមានអ្នកដទៃវាអត់មានពាក្យត្រឡប់វាមិនលំបាកក៏ប៉ុន្តែប្រសិនបើទូនមានតែគេតែខ្លួនឯងធ្វើអាក្រក់អានឹងបាទខ្ញុំសូមទទួលខ្សែទូរស័ព្ទមួយទៀតអាឡូសូមជម្រាបសួរបាទសូមជម្រាបសួរបងហើយសូមក្រាបថ្វាយគុំសូមចាស់គ្រូផងបាទខ្ញុំមានងល់ទេបងគ្រូអង្គដូចខ្ញុំទៅដូចវិញប្រគេលោកឆាន់អញ្ចឹងហើយអត់បានក្របបានអីចិត្តបក់រុយហើយមានអាចារ្យមួយថាយើងទៅបក់រុយអញ្ចឹងវាមិនកើតទេពេលលោកឆាន់ទៅបក់រុយបក់អីចឹងថាយើងមានបាបដេញសត្វដូចអីចឹងណាបាទចាំសូមប្រគេនម្ចាស់គ្រូឲ្យជួយបកស្រាយផងមើលតើតំណឹងវាអាចការគួរសមដែរទេបាទសូមក្រោមស្វាគមន៍នេះសូមជម្រាបលាញោមម្នាក់សួរថាប្រគេនជាងហាន់លោកឯងអង្គុយបក់រុយតាអាចារ្យក៏ថាបាបហ្នឹងអាចថាបាបក៏បានបុណ្យក៏បានវាអាស្រ័យទៅលើការតាំងចិត្តរបស់យើងបើយើងគិតថាដើម្បីឲ្យព្រះសង្ឃនឹងលោកឆាន់នៅអាហារឲ្យបានស្រួលព្រោះខ្លាចកើតមេរោគយើងចាត់ទុកថារុយនឹងវាជាភ្នាក់ងារចម្លងមេរោគណាអញ្ចឹងយើងមិនចង់ឲ្យលោកនឹងមានមេរោគតាមរយៈរុយនឹងទេទើបយើងដេញ
នឹងបានបុណ្យណាបើបានបុណ្យបុណ្យឬបាបមើលតែចិត្តទៅឃើញហើយវាមិនមែននៅលើគេថាទេសិក្សាតែពីចិត្តនឹងទៅដឹងណាបុណ្យនឹងបាបសុទ្ធិអសុទ្ធិបរិសុទ្ធឬមិនបរិសុទ្ធនឹងវាអត់មានលើមាត់អ្នកថាទេវានៅលើយើងម្នាក់ម្នាក់បើញោមមិនសិក្សាអំពីវិរៈចិត្តទេថ្ងៃហ្នឹងញោមឮរឿងហ្នឹងញោមឆ្ងល់ហ្នឹងបាបមែនទេអីបុណ្យមែនទេអីដល់រឿងថ្ងៃក្រោយទៀតគេលើករឿងផ្សេងមកទៀតបាបមែនទេអីបុណ្យមែនទេអីវានៅតែឆ្ងល់អញ្ចឹងឥឡូវបើអាត្មាបករឿងហ្នឹងមួយឥឡូវញោមឈប់ឆ្ងល់ថ្ងៃក្រោយគេលើរឿងមួយទៀតមកទៀតបាបពីបុណ្យអាហ្នឹងឆ្ងល់ទៀតរឿងមួយទៀតឆ្ងល់ទៀតរឿងមួយទៀតឆ្ងល់ទៀតឆ្ងល់រហូតអញ្ចឹងសិក្សាដើម្បីឲ្យបាត់មេឆ្ងល់គឺសិក្សាពីចិត្តហើយឲ្យស្គាល់ទៅតួបាបតួបុណ្យពិតប្រាកដចំណាយពេលខ្លះទៅណាបងញាតិញោមពុទ្ធបរិស័ទតែជាពិសេសវាសង្ឃនឹងឯងមិនអីចេះអកុសលចិត្ត12មហាកុសល8សម្រាប់ប្រាប់ញាតិញោមនេះហើយមិនចេះខ្មាស់ញាតិញោមអងថ្ងៃហ្នឹងលោកខ្លះញាតិញោមទៅសួរអភិធម្មតន្តិចហ្នឹងក៏ថាអាត្មាមិនចេះបងចេះឆ្លើយទៅរួចដែរបួសឡើងពុកពហិយពី3អត់ទាំងចេះអន្តិចតួចដើម្បីបំបត្តិការសង្ស័យរបស់ញាតិញោមហ្នឹងអត់ឆ្លើយហ្នឹងក៏ឆ្លើយតែផ្ដេះតែផ្ដាស់តាមតែការយល់ចឹងទៅញាតិញោមវែងខួរក្បាលអស់ហើយថ្ងៃហ្នឹងពីសំណួរមួយចឹងមិនមែនសួរតែម្នាក់ទេយើងកើតទេសួរអាត្មាផងទៅសួរលោកគ្រូនេះផងទៅលោកនោះផងទៅទៅសម្លាយយីម្លាយមកវាសើខុសគ្នាហ្នឹងអញ្ចឹងគេលបអស់ហើយទីផុតដឹងជឿមួយណាព្រះសម្មាសម្ពុទ្ធព្រះអង្គឲ្យវិនិច្ឆ័យបញ្ហាគ្រប់រឿងទាំងអស់ព្រះអង្គអត់ថាណាខុសណាត្រូវបានគាត់ថាយើងវាមានបញ្ញាស្មារតីសម្រាប់គិតខ្លួនឯងដូចក្នុងកាលាមសូតចឹងអ្នកកុំគិតថានេះជាគ្រូរបស់អ្នកកុំគិតថានេះជាចាស់ទុំរបស់អ្នកកុំក្រាន់តែជឿគម្ពីរដីកាអីផ្សេងផ្សេងហ្នឹងវាយើងវាមានលទ្ធភាពអាចពិចារណាបានយើងត្រូវយកមកពិចារណាដោយល្អិតល្អន់វាយល់ថាវាត្រូវជឿយកតើហើយអ្នកខ្លះហ្នឹងស្ដាប់នៅនេះស្ដាប់នោះអាងយកទៅឆ្លោះគ្នាទៀតអ្នកខ្លះហ្នឹងស្ដាប់អាត្មាទេសយ៉ាងទៅយកទៅឆ្លោះជាមួយគេលោកគ្រូសានសាជាអញ្ចឹងជាងការអាត្មាថាអញ្ចឹងមែនតែបំណងនិយាយវាមិនមែនដូចគាត់យល់ទេដូចរឿងអាត្មានិយាយរឿងបាយសីរឿងសីសីរឿងដុតធូបអីចឹងដល់អ្នកស្ដាប់មិនតាន់ថាអាត្មាមិនអោយដុតធូបទេអាត្មាមាននិយាយចឹងឯណាដុតហ្នឹងបើសិនជាយើងចេះកិច្ចក្នុងការដុតហ្នឹងក៏វាបានប្រយោជន៍ចឹងដែរតំណាងឲ្យស្អីឲ្យអីចឹងទៅផ្កាអីហ្នឹងក៏វាដូចតែគ្នាចឹងដែរដាក់ទៅវាសពូនទៅអីទៅគិតដល់សង្ខារធុអីអីអាហ្នឹងស្រេចតែយើងប្រົບយកមកគិតឲ្យមានប្រយោជន៍ទេប៉ុន្តែអាត្មានិយាយសំដៅណាអាធូបដែលវាចង្រៃហ្នឹងវាឆ្លក់លោកដុតច្រើនពេកនោះណាស្រួលស្រួលវាឆេះគាត់ឆេះពហិយឲ្យប្រយ័ត្នឲ្យប្រយែងចឹងឯងហ៎ពហិយគូល្អល្អអីហ្នឹងដុតយូរយូរខ្មៅពហិយអស់ឲ្យវាដឹងប្រមាណប្រពៃណីខ្លះហ្នឹងវាពិបាកបំបត្តិតែប៉ុន្តែយើងចេះរៀបចំពីច្រើនមកតិចចឹងទៅរៀបចំយ៉ាងម៉េចកុំឲ្យវារលាកគ្នាចឹងទៅឲ្យវាស្រួលចឹងទៅហើយដល់តែពេលស្ដាប់វាមិនបានវាថាលោកគ្រូសាមសុជាហ្នឹងហាមឲ្យដុតធូបទេថ្មីណាទៅមានសិទ្ធហាមមានតែសិទ្ធពន្យល់ឲ្យវាយល់ដឹងឡើងបើយើងមិនធ្វើព្រោះតែគេហាមវាគ្មានប្រយោជន៍ទេមានន័យថាអត់យល់អីសោះព្រះសម្មាសម្ពុទ្ធព្រះអង្គដូចជាចិត្តបរិណិពានមានសុផត្តតមសួរយ៉ាងសាសនានេះក៏ថាល្អសាសនានោះក៏ថាល្អតើព្រះអង្គថាយ៉ាងម៉េចដែរព្រះអង្គថាល្មមហើយ
มันอาจនិយាយថាទម្រាំតែរៀបរាប់ថាសាសនានេះថាមិនសាសនានោះថាមិនជាប់នឹងយើងជីវិត10ក៏រៀបរាប់អស់ដែរអញ្ចឹងគ្រាន់តែថាគាត់ប្រាប់បើផ្លូវត្រូវមាននៅក្នុងសាសនាណាសាសនានោះហើយគឺជាសាសនាត្រូវមានសមាទិដ្ឋិមានសមាសង្កប្បៈការគិតត្រូវការត្រិះរិះត្រូវការនិយាយត្រូវការងារត្រូវព្យាយាមត្រូវចិញ្ចឹមជីវិតត្រូវការរលឹកត្រូវការតម្កល់ចិត្តត្រូវអញ្ចឹងມັນចំពោះថាវានៅក្នុងពុទ្ធសាសនាទេថានៅឯណាក៏ដោយពេលណាក៏ដោយឲ្យតែមានផ្លូវត្រូវគឺត្រូវហើយនៅក្នុងសាសនាណាក៏ដោយតើដើរផ្លូវខុសគឺខុសសូម្បីតែយើងប្រកាន់ថាយើងជាអ្នកកាន់ពុទ្ធសាសនានឹងក៏ដោយហើយតើប្រាជ្ញអរិយមេអង្គ8វាខុសហើយវាខុសហើយណាវាខុសហើយពីព្រោះការត្រាស់ដឹងរបស់ពុទ្ធនឹងវាមិនមែនដើម្បីអ្នកក្រុមណាទេព្រោះព្រះអង្គអត់មានក្រុមទេកើតឡើងដំបូងឡើយម្នាក់ឯងគាត់ព្រះអង្គផ្សព្វផ្សាយអ្វីដែលព្រះអង្គត្រាស់ដឹងទៅបានអ្នកលះបង់សាសនាផ្សេងៗមកជួយគ្រប់គ្រងព្រះអង្គនឹងមានសាវករហូតដល់សពថ្ងៃហ្នឹងអញ្ចឹងវិលមករួសំណួរញោមវិញញោមថាបក់រួចនឹងគឺនៅលើការតាំងចិត្តរបស់ញោមការតាំងចិត្តរបស់ញោមបើញោមគិតថាសង្គ្រោះលោកឲ្យលោកឆាន់ទៅវាពេញមាត់ឡើងការលោកវាខ្ពើមឃើញរួយអញ្ចឹងទៅហើយយ៉ាងទីយើងគិតថារួយហ្នឹងជាភ្នាក់ងារចម្លងមេរោគដេញអើលវាអញ្ចឹងទៅកុំឲ្យលោកកាត់រោប៉ុន្តែបើយើងបក់ដោយខឹងមានអារុយនេះខឹងអាហ្នឹងដឹងចិត្តយើងទៅកាត់បដិខៈទោមនស្សជាមួយរុយហ្នឹងអាហ្នឹងវាជាអកុសលហើយអញ្ចឹងបានថាចម្លើយមួយដែលថាបាបតែម្ដងបន់តែម្ដងពីណាថាត្រូវថាវាមិនត្រូវទេអាថាហ្នឹងបានបន់វាមិនមែនបន់ទេបើខឹងរុយបាបហើយតែបើយើងគិតអនុគ្រោះលោកជាចិត្តមេត្តាចិត្តករុណាអាហ្នឹងវាបន់ហើយឃើញទេបានវាសម្រាប់មនោមយាណែសម្រាប់អំពីចិត្តណែមនោសេដ្ឋាមនោមយាម្នាក់សាជេបទុតិណែនោះពាក្យនឹងគឺនៅខាងដើមធម្មបទហ្នឹងព្រះអង្គសំដែងងាយងាយព្រះអង្គដាក់មេរៀនមកងាយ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 គិតហើយកុំពីណាថាកុំទៅជឿពីណាថាអូអាហ្នឹងឯងបានបន់បន់បន់ចាំបាច់គេថាចិត្តយើងយើងមិនដឹងប៉ុន្តែដឹងហ្នឹងវាទល់តែយើងសិក្សាផងរៀនអវិជ្ជាដឹងផងបានព្រះអង្គឲ្យយកខ្លួនឯងជាទីពឹងណាឲ្យយកខ្លួនឯងជាទីពឹងប៉ុន្តែយើងយល់ផងថាពឹងខ្លួនឯងនឹងខ្លួនម៉េចតើខ្លួននឹងវាចេះខ្លួននឹងវាសិក្សាច្រើនយល់ដឹងច្រើនបានអាចជាទីពឹងរបស់ខ្លួនឯងមិនថាល្ងងទេនិយាយអត្តាឲ្យអត្តនោនិធម100ចប់ទៀតក៏គ្មានប្រយោជន៍ដែរឲ្យតែនៅល្ងងហើយរឿងដែលត្រូវចេះនឹងមិនបាច់រៀនដល់ចប់ថ្នាក់អីទេវិសោធន៍បានតិចតិចតិចជីវិតរស់នៅនឹងតិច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 ទៅហើយបើយើងចង់ស្វែងយល់រឿងបុណ្យបាបសិក្សាអំពីឫសគល់បុណ្យបាបហ្នឹងទៅតើស្អីជាបុណ្យស្អីជាបាបវាពិតប្រាកដនឹងចឹងហើយតិចតិចទេដើម្បីវានិច្ឆ័យបុណ្យនិងបាបបានច្បាស់រៀនតែចិត្តប្រមាណជា20ដួងហ្នឹងទៅបានណាប៉ណ្ណឹងក៏បានដែរហើយរៀនពីអាការៈវាទៅមហាកុសលមាន8ជាឈ្មោះបុណ្យហ៎អកុសលចិត្ត12វាឈ្មោះបាបហ៎ហើយអំពើមិនក៏ដោយចេញមកតាមកាយក៏ដោយតាមវាចាក៏ដោយរូបភាពបែបណាក៏ដោយពិនិត្យមើលចិត្តយើងបើកាលណាចិត្តជាប់ជំពាក់ចិត្តលោភៈកើតឡើងបដិខៈកើតឡើងវែងកើតឡើងបាបហើយទោះបីទៅដល់ណាក៏ដោយទៅដល់ស្រុកព្រះក៏ដោយយើងមើលមើលអ្នកខ្លះមិនមែនថាឲ្យទៅបានទៅស្រុកព្រះសិតទៅល្អឯណាទេវតនធ្លាក់នរកក្នុងស្រុកព្រះហ្នឹងចញ្ចាអីហ្នឹងធ្លាក់នរកទៅក្បែរក្បែរវត្តហ្នឹងឯណាក្បែរក្បែរព្រះហ្នឹងណាសាច់ស្អីកោកាលិកៈអីហ្នឹងទៅជួបព្រះហើយនៅទៅធ្លាក់នរកអញ្ចឹងឯងអញ្ចឹងបនបាបវានៅក្នុងចិត្តអានេះមិនមែនថាហាមឲ្យទៅស្រុកព្រះទេវាយើងទៅដោយល្អទៅទៅទៅថ្វាយអង្គមទៅសិក្សាទៅស្វែងយល់
ឲ្យវាមានទំនុកចិត្តពិតថាមានមែនហ្នឹងគឺថាទៅចុះតែបើថាទៅសិតតល្អក៏មិនមែនដែរអ្នកខ្លះហ្នឹងមុនទៅជ្រះថ្លាណាទៅដល់ចុងបញ្ចប់អញដឹងតែអញ្ចឹងអត់មកអាមានពេលពិបាកពេកណាស់អ្នកខ្លះខូចអស់ខ្លះមិនតន់ទៅអត់អីទៅនឹងស៊ីលើសស៊ីខ្វះឆ្លោះគ្នាឃើញណាជាងកាក៏វាមានអញ្ចឹងវាមានសិតតល្អទេណាអ្វីៗល្អព្រោះចិត្តល្អអ្វីអ្វីអាក្រក់ព្រោះចិត្តល្អអាក្រក់ព្រះអង្គសម្ដែងថាសត្វសៅមងពីខ្ញុំកណាមានចំណល់ដើម្បីនឹងសាកគួរដល់លោកចាស់គ្រូណាកណាដូចជាគុណចាស់លោកតាដូចជាលោកតាចាស់ចាស់ដែលលោកអភិទៅអញ្ចឹងទៅក៏ដូចជាទៅនិយាយចិត្តក៏បានទៅច្បាច់ជើងច្បាច់ដៃឲ្យលោកតាហើយលោកតាលោកខាងមិនអីទេវាបាបមិនអីទេធ្វើអញ្ចឹងឯងហើយខុសចូលដល់ព្រះណែដែលទេទៀតណាសូមប្រាថ្នាគុំលាចុងក្រោយសំណួរចុងក្រោយអឺញោមសួរថាលោកតាអពាតប្រហែលជាលោកសង្ឃហើយតាមមើលមានយាយមានអីច្បាច់ជើងអីឲ្យអញ្ចឹងទៅលោកថាមិនអីទេតាមពិតវាមិនអីមែននឹងឯងរឿងសិក្ខាបទហ្នឹងប្រងហាមតែលោកតប៉ះគេតើរឿងគេមកប៉ះលោកព្រះអង្គមានហាមណាអត់ផងហ្នឹងមានតែយាយទេសំបីកំមុំក៏ដោយចាំមកអោបអាត្មាបើអាត្មានៅស្ងៀមអាត្មាមានទោសអីទេអោបក្រឹបអោបឲ្យចំអោបឲ្យណែនតឹងដៃក៏ដោយចាបើអាត្មានៅស្ងៀមបានអាត្មាអត់មានទោសអីទេមិនបាច់ទៅច្បាច់ជើងឲ្យក៏មកអោបមកថើបមកកេរមិនក៏ដោយចាបើអាត្មាអាចនៅស្ងៀមបានមិនកំរើកអត់មានទោសអីទេប៉ិនខាន់ថាបើគេអោបឲ្យដាក់អន្ទ្រូងគេមកពលយើងចឹងហើយយើងចង់កម្រើកថាមើលទ្រូងគេនៅទន់ហ្មងយើងងាកបន្តិចដើម្បីដឹងសម្ផស្សគេអាងាកបន្តិចដើម្បីប៉ះហ្នឹងអាហ្នឹងអត់ត្រូវទោសតែបើថានោះស្ងៀមរហូតដល់ទៅចិត្តត្រេកអរទៅទៀតគិតតាមវិន័យនៅតែអត់មានទោសចឹងត្រេកអរនោះអញសប្បាយចិត្តដល់បានគេមកអោបអញគិតតាមវិន័យនៅតែមិនត្រូវទោសចឹងឲ្យតែនោះស្ងៀមកុំកម្រើកប៉ុន្តែបើគិតតាមអភិធម្មវាបាបហើយកាមរាគៈកើតឡើងហើយបាបនោះវាមាន2-3ជាន់អញ្ចឹងណាកិលេសវាមាន3ថ្នាក់អឺមានវិតកមៈកិលេសអាហ្នឹងអាបាបធំធំការកន្លងសិក្ខាបទបរិយុទ្ធានកិលេសផ្លូវចិត្តដោយដែលអាត្មានិយាយមិញអញ្ចឹងឧទាហរណ៍ថាឥឡូវនាងនឹងមកអោបគិតតាមវិន័យអត់ត្រូវទោសទេវិតកមៈកិលេសអាកិលេសប្រព្រឹត្តកន្លងសិក្ខាបទហ្នឹងអត់ត្រូវទោសទេក៏ប៉ុន្តែផ្លូវចិត្តមានបរិយុទ្ធានកិលេសគឺកិលេសដែលកើតតាមផ្លូវចិត្តវាមិនចេញមកតាមធ្វើកាយធ្វើតាមធ្វើវាចាណែមួយទៀតហៅថាអនុស័យកិលេសទោះបីជាកំពុងធ្វើបុណ្យហ្នឹងក៏កិលេសហ្នឹងវាមិនទាន់ងាប់ដែរដល់ពេលវេលាវាកើតឡើងទៀតចុះដើម្បីល្អវាយ៉ាងម៉េចដើម្បីល្អតាមពិតទៅវាមិនគួរឲ្យស្រីស្រីមកពាក់ព័ន្ធទេព្រោះស្រីហើយប្រុសហ្នឹងវាដូចខ្សែភ្លើងឆក់អញ្ចឹងវាងាយនឹងឲ្យកើតគំនិតអាក្រក់ដែលអាចជះយាយបានក៏ជះទៅណាលោកតាប៉ុន្តែឲ្យលោកតាត្រូវអាបាត់អត់មានត្រូវទេលោកអត់ត្រូវមែនហ្នឹងឯងលោកមិនជាមានទោសអីទេព្រោះលោកអពាតលោកនៅស្ងៀមមានចង់ទៅឆឹកយាយយាយណាអត់ទេលោកតាតាមជួយយាយយាយច្បាច់កោសខ្យល់ឲ្យអីបានទាំងអស់ហ្នឹងគិតមែនតើបានទាំងអស់ហ្នឹងឯងលោកសឹងស្ងៀមទៅក៏ប៉ុន្តែថាដើម្បីការពារណាដើម្បីការពារមិនគួរទេមិនគួរពីព្រោះវាងាយនឹងការអកុសលចិត្ត
អាធាតពីរហ្នឹងវាមិនស្រួលសោះឡើយដូចថ្មរាល់ថ្ងៃក៏វាមិនខ្លាំងអីដែរអញ្ចឹងបានសូវហ៊ានស្និទ្ធស្នាលជាមួយនាងនាងណាហ្នឹងឯងតែស្នេហ៍វាមិនជ្នះស្និទ្ធអញ្ចឹងសរុបសេចក្តីមកវិញមិនត្រូវគឺពិតជាមិនត្រូវទោសមែនហើយតាមវិន័យក៏ប៉ុន្តែផ្លូវចិត្តវាអាចងាយងាយនឹងគិតផ្ដេសផ្ដាស់ងាយនឹងគិតផ្ដេសផ្ដាស់យើងក៏លើកទៅមើលព្រះមហាកស្សបៈនៅពេលដែលនាងលាជាទេវធីតាមកលោកទុបិនបាទពេលថ្ងៃពោះចឹកនាងស្លាប់ទៅទៅកាទេវតាយប់យប់លាងនាងមកបោះសម្រាមបោះនោះក្រៅក៏លោកខត់មិនឲ្យធ្វើដែរលោកមិនចង់ឲ្យមានស្រីស្រីមកពាក់ព័ន្ធមកបម្រើអីអីចឹងប៉ុន្តែឲ្យមានទោសអីវាអត់មានទេក៏ប៉ុន្តែកុំឲ្យមានឈ្មោះថាសមណៈនឹងមានស្រីស្រីមកបម្រើអីអីចឹងតាំងពីលោកចេញទៅបួសម៉េះមិនតន់បួសមែនទេមកមិនតន់ទៅដល់ពេលទៅបានជួបព្រះអង្គបួសផងគ្រាន់តែដើរចេញពីផ្ទះទៅហ្នឹងនិយាយគ្នាជាស្រេចថាយើងកុំដើរជាមួយគ្នាអីក្រាច់ក្រែងគេយល់ច្រឡំអីចឹងទៅគេបាបមិនបាបយើងទេអ្នកមើលមកច្រឡំហ្នឹងម៉ៃខុសហ្នឹងវាបាបអ្នកថាហ្នឹងអញ្ចឹងយើងកុំដើរជាមួយគ្នាអីឃើញទេបាយគ្នាតាំងពីចេញពីផ្ទះទៅម្ល៉េះនឹងអញ្ចឹងសរុបមកវិញអត់មានគ្រប់គ្រងរឿងអញ្ចឹងទេក៏ប៉ុន្តែតាតាកុំមើលនឹងភ្នែកពេកប្រហែលជាអត់មានតាណារវល់សោះបានវាដាច់យ៉ៃមែនទេនៅសល់តែយ៉ៃហ្នឹងឯងឬក៏ថាលោកសាមណេរភិក្ខុក្នុងវត្តហ្នឹងមិនមើលលោកតាសោះទេអីបានវាដល់ថ្នាក់ហ្នឹងទៅហើយណាវាអាចអញ្ចឹងណាអញ្ចឹងបានវាលំបាកអ្នកបួសរហូតហ្នឹងដែរសង្ឃឹមអីបើលោកខ្លួនឯងមិនមើលហើយបើគិតតាមវិន័យវិញមានភិក្ខុអពាតភិក្ខុសង្ឃក្នុងវត្តមិនទៅមើលត្រូវទោសមិនខ្វល់ខ្វាយមិនមើលរហូតដល់ព្រះអង្គសម្ដែងប្រពុពតិគតតេសធិរៈពេលលោកអពាតឈឺខ្ទុះបែកខ្ទុះហូរឈាមចេញពីខ្លួនភិក្ខុរត់ចោលអស់ព្រះអង្គទៅមើលដោយខ្លួនឯងជាមួយព្រះអនន្តហ្នឹងចាំក្រោយភិក្ខុមកវិញព្រះអង្គសួរថាមនាលភិក្ខុទាំងឡាយចុះបើតថាគតនឹងមានអពាតឈឺដូចជាភិក្ខុនេះអញ្ចឹងតើអ្នកទាំងឡាយរត់ចោលតថាគតអញ្ចឹងដែរហ៎រត់ចោលតថាគតអញ្ចឹងដែរទេព្រះអង្គឯងបើព្រះអង្គមានអពាតអញ្ចឹងទូបង្គំមិនរត់ចោលទេបានព្រះអង្គថាសាធុចាប់ពីថ្ងៃនេះទៅបើអ្នកណាចង់បំរើតថាគតគឺបើមានភិក្ខុណាអពាតអ្នកបំរើទៅភិក្ខុណាសាមណេរណាបំរើភិក្ខុអពាតអ្នកនោះថាដូចជាបានបំរើតថាគតដែរពីព្រោះបានផ្គាប់ចិត្តព្រះអង្គព្រះអង្គទុកអ្នកបួសទាំងឡាយជាកូនព្រះអង្គនឹងចឹងបតីល្អណាព្រះសម្មាសម្ពុទ្ធនឹងមិនចាំបាច់ថាគេទៅបំរើព្រះអង្គទេគ្រាន់ថាអ្នកចេះស្រឡាញ់គ្នាទៅចេះថែគ្នាទៅចេះមើលគ្នាទៅឈ្មោះថាបានបំរើតថាគតហើយចឹងបំណងរបស់ព្រះអង្គនឹងចង់ឃើញកូនចៅរបស់ព្រះអង្គសត្វលោកទាំងអស់នឹងចេះសាមគ្គីគ្នាចេះជួយទុក្ខធរៈគ្នានឹងចឹងចុងក្រោយនឹងផ្ដាំចឹងថាយើងជាអ្នកមគ្គុទេសដឹកនាំពធទាំងអស់គ្នានឹងកុំមើលមុខគ្នាមិនត្រង់អីសម្របសម្រួលគ្នាទៅក
កបបពុទ្ធសុនិយាយដើមគ្នានោះដាក់មេក្រូនិយាយដើមគ្នានោះវាបង្កើនតែទិន្នន័យអាក្រក់លទ្ធផលអាក្រក់មរតកអាក្រក់ទៅតែអ្នកអនុមោទនានឹងមានចិត្តល្អដែរទើបឈ្មោះថាសេចក្តីល្អរបស់យើងនឹងជាឥទ្ធិពលទៅដល់អ្នកអនុមោទនាយើងនិយាយសាមញ្ញថាអ្នកទទួលឧទាហរណ៍ឥឡូវនេះខ្ញុំប្រកករណាអាត្មាភាពកំពុងតែចង់ផ្ដល់គំនិតរបស់ខ្លួនឯងដល់ពុទ្ធបរិស័ទទាំងឡាយនេះផ្ដល់នឹងផ្ដល់គំនិតទេប៉ុន្តែវាគ្រាន់តែតាមរយៈការនិយាយមិនសំខាន់មិនមែនលើពាក្យសម្ដីអាត្មានិយាយគឺសំខាន់គំនិតអញ្ចឹងគំនិតក៏ជាអរូបធម៌ដែរបុណ្យក៏ជាអរូបធម៌ដូចគ្នាសុខថាវាបានប៉ះពាល់ដល់អ្នកស្ដាប់អត់បានជាឥទ្ធិពលទៅដល់អ្នកស្ដាប់ទេបានផ្សាយចូលទៅក្នុងចិត្តរបស់អ្នកស្ដាប់ដែរទេគំនិតដែលកំពុងនិយាយនេះបានចំពោះតែអ្នកដែលផ្ទៀងត្រចៀកស្ដាប់ហើយមិនប្រកាសទៀតឧទាហរណ៍ឡើយលើនឹងស្ដាប់100អ្នកចោះមានអ្នកឯកភាពមានអ្នកមិនឯកភាពអញ្ចឹងគំនិតរបស់អាត្មានឹងគឺមានប្រសិទ្ធភាពចំពោះអ្នកដែលត្រង់ត្រាប់ដោយយកចិត្តទុកដាក់ហើយពិចារណាដោយល្អិតល្អន់អ្នកខ្លះទៀតស្ដាប់ទៅកើតការខឹងក្រោធមានន័យថាគំនិតអាត្មានឹងមិនបានជាឥទ្ធិពលអីឬក៏មិនបានចូលទៅក្នុងគំនិតគាត់ឬក៏គាត់គ្មានបានទទួលអ្វីបន្តិចសោះអញ្ចឹងការឧទ្ទិសបន្តដូចគ្នាអញ្ចឹងសំខាន់គឺយើងបើកទទួលមិនចាំបាច់និយាយដល់អ្នកស្លាប់ទេអ្នករស់ឧទាហរណ៍ថាខ្ញុំបានកសាងសាលាមួយណាខ្ញុំបានកសាងសាលាមួយជួនជនក្រីក្រអីចឹងទៅសូមបងជ្រះថ្លាអនុមោទនានៅសេចក្តីល្អដែលខ្ញុំបានធ្វើអញ្ចឹងពេលហ្នឹងបើយើងជាមនុស្សត្រេកអរនឹងការអប់រំមនុស្សដែរយើងត្រេកអរគឺល្អណាស់ណាល្អណាស់មានន័យថាអ្វីដែលយើងធ្វើហ្នឹងបានផ្សាយឥទ្ធិពលបានជះឥទ្ធិពលទៅដល់ចិត្តអ្នកស្ដាប់ហើយចិត្តអ្នកស្ដាប់ហ្នឹងទល់ទៅចិត្តអ្នកស្ដាប់ហ្នឹងល្អដែរល្អដែរយល់ឯកភាពថារឿងហ្នឹងល្អហើយក៏ឯកភាពអញ្ចឹងពាក្យថាសាធុអនុមោទនាមានន័យថាឯកភាពចំពោះសេចក្តីល្អដែលយើងបានធ្វើតែអ្នកដែលមិនបានឯកភាពអត់បានស្អីល្អជាមួយទេណាបានតែការខឹងក្រោធទៅវិញបានតែបាបដដែលអញ្ចឹងទាំងអ្នកចែកសេចក្តីល្អអញ្ចឹងនិយាយធម្មតាថាចែកសេចក្តីល្អប៉ុន្តែមានន័យថាគ្រាន់តែប្រកាសសេចក្តីល្អអត់ទៅនឹងគឺជាការប្រកាសសេចក្តីល្អឲ្យគេត្រេកអរតាមអញ្ចឹងបើគេចិត្តល្អដែរគេឯកភាពតាមសេចក្តីល្អនឹងដែរគេជ្រះថ្លាតាមនឹងគេអរតាមនឹងដែរមែនតែអរដល់និយាយអញ្ចឹងអើបើគ្រាន់តែអរអញ្ចឹងបានបន់ដែរចាំបាច់ទៅធ្វើអីមាននេះសំខាន់ទៀតចំពោះមនុស្សដែលចេះត្រេកអរនឹងបនបានមានន័យថាខ្លួនឯងក៏ចូលចិត្តធ្វើអញ្ចឹងដែរមិនចាំតែសាធុទេបើយើងយល់ថាអើបើសាធុបានបនដែរចាំបាច់ទៅវត្តឯងចាំតែគេមកវិញចាំសាធុតែហ្មងអានឹងបាបបដ ாய் មនុស្សប្រមាថបនដោយមិនចាំបាច់ធ្វើក៏បានដែរមនុស្សដែលអនុមោទនាបនមានន័យថាមានកត្តាខ្លះដែលគាត់មិនបានធ្វើឬក៏គាត់ធ្វើដែរគាត់មិនបាននឹកដល់ចំណុចហ្នឹងដល់តែឃើញគេធ្វើល្អអញ្ចឹងក៏គាត់ត្រេកអរដែរគាត់តែរឿងសាលាអញ្ចឹងគាត់សាធុល្អណាស់ណែធ្វើអញ្ចឹងមានអីឲ្យខ្ញុំចូលរួមទេខ្វះតុកខ្វះក្តារខៀនអីទេខ្វះគាត់ជួយទៀតហ្នឹងបេះដូងអ្នកអនុមោទនាហ្នឹងអញ្ចឹងបាត់បន់ហ្នឹងវាជាអតិពលមកហើយបើគាត់ថាអឺគាត់ណសាធុក៏បានសាធុមើលចិត្តផងមើលពេលយើងសាធុហ្នឹងយើងជ្រះថ្លាអត់ចិត្តល្អអត់
ហើយក៏មិនមែនបានន័យថាការប្រកាសបុណ្យដល់អ្នកដទៃហ្នឹងវាសុទ្ធតែជាបុណ្យដែរបើសិនជានៅក្នុងលក្ខណៈអំនួតដើម្បីអួតថាអញបានធ្វើនេះបានធ្វើនេះហើយយកពាក្យអនុឧទ្ទិសបុណ្យមកដាក់ពីមុខចែកបុណ្យមកដាក់ពីមុខទៅដើម្បីអួតថាអញហ្នឹងបានធ្វើនេះអាហ្នឹងបាបដូចតែគ្នាវាអត់មានសេចក្តីស្មោះត្រង់ខ្លួនឯងអត្តនាវកតੰបាបੰបុគ្គលធ្វើបាបដោយខ្លួនឯងអត្តនាវសង្កលិសតិរមែងសៅមងដោយខ្លួនឯងអត្តនាអកតੰបាបੰបុគ្គលមិនធ្វើបាបដោយខ្លួនឯងអត្តនាវវិសិជ្ជតិគឺរមែងបរិសុទ្ធដោយខ្លួនឯងសុទ្ធិអសុទ្ធិសេចក្តីបរិសុទ្ធនិងមិនបរិសុទ្ធបច្ចត្តੰគឺអាស្រ័យទៅលើខ្លួនឯងលែងយកអញ្ញឹងវាសោតយេអ្នកដតីមិនអាចធ្វើអ្នកដតីឲ្យបរិសុទ្ធបានទេក៏ប៉ុន្តែសង្គមនៃការរស់នៅយើងត្រូវពាក់ព័ន្ធគ្នាយើងត្រូវអាស្រ័យគ្នាវាមិនមែនថាអឺជំរះចិត្តទៅអង្គុយតែម្នាក់ឯងជំរះចិត្តពាក្យថាជំរះចិត្តហ្នឹងឧទាគណៈពេលនិយាយអញ្ចឹងពេលស្ដាប់អញ្ចឹងគឺសុទ្ធតែពេលគណៈពេលដែលត្រូវជំរះចិត្តហ្នឹងត្រូវសម្រេចចិត្តយ៉ាងម៉េចឬក៏ថាពាក្យថាជំរះចិត្តហ្នឹងដល់ទៅអង្គុយជំរះចិត្តគណៈណាក៏មានចិត្តគណៈគេជួនបនមកក៏មានចិត្តគណៈឧទើបនទៅគេក៏មានចិត្តឃើញទេគ្រប់គណៈទាំងគណៈដេកក៏មានចិត្តស៊ីបាយក៏មានចិត្តចូលប្រគន់ក៏មានចិត្តទៀតគណៈណែដែលអត់ចិត្តអត់ចិត្តមានងាប់អញ្ចឹងចិត្តដែលត្រូវជំរះគឺគ្រប់ពេលវេលាពេលនិយាយពេលស្ដាប់ពេលដើរពេលដេកទាំងអស់ដូចគ្នានឹងយើងមានមុខដើររហូតអញ្ចឹងគឺមុខយើងត្រូវស្អាតប្រឡាក់ពេលណាលាងពេលហ្នឹងអាត្មាលើកឧទាហរណ៍មួយទៀតដូចជាធ្លាប់និយាយហើយរឿងឧទ្ទិសបុណ្យហ្នឹងឧទាហរណ៍ថាឪពុកម្ដាយឲ្យកូនទៅរៀននៅភ្នំពេញឪពុកម្ដាយក៏អត់បានរៀនទេក៏អត់ចេះអក្សរទេកូនក៏ខំរៀនប្រឡងជាប់ផ្ញើសម្បត្តិប្រាប់ឪពុកម៉ែថាឪពុកម៉ែកូនប្រឡងជាប់ហើយសួរថាចំណេះកូនហ្នឹងឯងវាទៅចូលជាមួយម៉ែឪដែរថាអត់ទេប៉ុន្តែអ្វីដែលម៉ែឪនឹកបំណងចង់ឲ្យឃើញកូនល្អនោះចង់ឲ្យបានកូនដល់គោលដៅនោះដឹងថាកូនរៀនដល់បានគោលដៅបានអ្នកពឹងពាក់ល្អស្គាល់មនុស្សល្អល្អមានទីពឹងហើយកូនឲ្យតំណែងថាខ្ញុំមានអ្នកជួយខ្ញុំមានមិត្តភក្តិល្អខ្ញុំមានលោកនេះលោកនោះគាត់ជួយខ្ញុំហើយខ្ញុំរៀនបានប្រឡងជាប់ហើយអីអីចឹងណាសញ្ញាបត្ររបស់កូននៅតែជារបស់កូនចំណេះរបស់កូននៅតែជារបស់កូនតែឪពុកម្ដាយគាត់លើតំណែងនឹងមកគាត់មានចិត្តយ៉ាងម៉េចគាត់សប្បាយគាត់រីករាយគាត់ត្រេកអរមានន័យថាសេចក្តីសុខរបស់កូនដែលទទួលបាននោះក៏បានជាឥទ្ធិពលទៅដល់ឪពុកម្ដាយដែរឪពុកម្ដាយត្រេកអរអញ្ចឹងសេចក្តីសុខរបស់ម៉ែឪនឹងកើតពីណាថាកើតពីកូនជាហេតុក៏ពិតក៏ប៉ុន្តែសំខាន់គឺចិត្តរបស់គាត់គាត់អត់ចរណែនជាមួយកូនក៏ប៉ុន្តែចំពោះសត្រូវរបស់យើងវិញឮថាយើងប្រឡងជាប់ឮថាយើងបានការងារហើយយើងបានឲ្យតំណែងទៅសួរតែគេសប្បាយចិត្តទេសេចក្តីសុខយើងបានជះឥទ្ធិពលទៅលើសត្រូវរបស់យើងនេះតែអត់ទេមានតែបន្ថែមសិទ្ធិទុកឲ្យគេគេកាន់តែខឹងគេកាន់តែស្អប់កាន់តែចំណែនចង់ជាបានយើងដូចគ្នានេះដែរសេចក្តីល្អឬក៏បុណ្យកុសលដែលអ្នកដតីអនុមោទនាបានគឺត្រង់ដែលអ្នកដតីមានអធិស្ឋាននឹងបហៈប្រហែលនឹងយើងឬក៏មានគោលបំណងស្រដៀងគ្នាល្មមយល់បានអាហ្នឹងណាល្មមយល់បានឧទាហរណ៍មួយទៀតឧទាហរណ៍ថាយើងទៅមើលរឿងកំ្លែងរឿងកំ្លែងយើងសប្បាយយើងសប្បាយដល់ពេលយើងទៅប្រាប់អ្នកម្នាក់ទៀតដែលអត់បានទៅមើល
យើងក៏និយាយរឿងកផ្លៃនឹងសារឡើងវិញមានន័យថាយើងចែកសេចក្តីសប្បាយរបស់យើងនឹងដល់អ្នកស្ដាប់ដែរណាដល់អ្នកស្ដាប់ដែរបើអ្នកស្ដាប់នឹងចង់ស្ដាប់តាមដានរឿងប្រកបជាសើចជាមួយយើងដែរហើយអ្នកស្ដាប់នឹងចូលចិត្តយើងដែរក៏ប៉ុន្តែបើអ្នកស្ដាប់នឹងអត់ចូលចិត្តយើងទេទោះបីយើងចង់ចែកសេចក្តីសប្បាយរបស់យើងដល់គេបានតែការខឹងស្អប់ពីគេមកវិញប៉ុណ្ណោះទីហោតែគេកំពុងដេកទៅដល់និយាយកផ្លែងនិយាយញ៉ាយអាណាគេអាលោអាឡាហូដេកមិនបានសេចក្តីសប្បាយរបស់យើងនៅតែយើងដែរនឹងអត់បានជាអតិពលដល់គេទេយ៉ាងណាមិញពាក្យថាបុណ្យដែលបានឧទ្ទិសទៅទោះបីជាដល់ឬមិនដល់ក៏វាមិនអត់ប្រយោជន៍ដូចគ្នានឹងរឿងបាញ់មិញអញ្ចឹងទីហោតែយើងប្រឡងជាប់អញ្ចឹងយើងបានឲ្យដំណឹងទៅដល់ញាតិរបស់យើងទោះបីជាញាតិត្រេកអរក៏ដោយមិនត្រេកអរក៏ដោយសញ្ញាបត្រយើងនៅតែជាសញ្ញាបត្រយើងចំណេះយើងនៅតែជាចំណេះយើងនិងការងារយើងនៅតែជាការងារយើងសំខាន់គឺយើងបានធ្វើការងារនឹងរួចហើយសេចក្តីល្អរបស់យើងបានធ្វើរួចហើយហើយមិនមែនបានន័យថាឲ្យបុណ្យពីចិត្តយើងទៅអ្នកដទៃគ្មានទេគ្រាន់តែជាអារម្មណ៍ប៉ុណ្ណោះមិនខុសពីយើងមើលរូបទេយើងមើលរូបមិនមែនអស់រូបទេយើងមើលប្រមាណដងក៏ដោយរូបមួយដែលយើងមើលមើលប្រមាណដងក៏ដោយក៏មិនចេះអត់ដែរយ៉ាងណាមិញបុណ្យដែលអ្នកដទៃអនុមោទនាគឺជាសេចក្តីល្អដែលកើតពីចិត្តរបស់អ្នកដទៃឧទាហរណ៍អាត្មានិយាយសំឡេងអាត្មាតែមួយមាត់តែមួយក៏ប៉ុន្តែញាតិញោមបើកវត្ថុច្រើនគ្នាហើយក៏ស្ដាប់ឮដែរសួរថាវាអស់សំឡេងពីអាត្មាទៅហើយគំនិតនឹងវាអស់ពីអាត្មាទៅអាត្មានិយាយចឹងវាភ្លេចអស់ទៅញាតិញោមយកគំនិតអាត្មានឹងយកអស់ទៅថាអត់ទេអ្វីដែលញាតិញោមឮគឺញាតិញោមបើកដល់ខ្លួនឯងយ៉ាងណាមិញចិត្តអ្នកអនុមោទនាគឺពាក់ព័ន្ធនឹងការបើកចិត្តដូចញាតិញោមបើកវត្ថុអញ្ចឹងបើញាតិញោមបិទវត្ថុមានន័យថាសំឡេងអាត្មាអត់ប្រយោជន៍សម្រាប់ញាតិញោមតែមានប្រយោជន៍សម្រាប់អ្នកស្ដាប់តែប៉ុណ្ណោះយ៉ាងណាមិញបុណ្យកុសលដូចគ្នាពពួកសត្វដែលអាចអនុមោទនាបានទល់តែមនុស្សពពួកសត្វនឹងឯងមានការស្គាល់តម្លៃនៃសេចក្តីល្អហើយស្គាល់ទោសនៃសេចក្តីអាក្រក់ទើបអាចអនុមោទនាបានរឿងនេះទោះបីជាពុទ្ធបរិស័ទកំពុងតែឧទ្ទិសបុណ្យឧទ្ទិសបុណ្យហ្នឹងក៏គាត់មិនសូវជាយល់ប្រមាណដែរក៏ប៉ុន្តែយើងចង់ឲ្យមនុស្សយល់ដូចយើងវាមិនបានទេយើងក៏ត្រូវទៅព្យាយាមយល់អំពីស្ថានភាពរបស់មនុស្សទាំងឡាយផងដែរយើងមើលកម្រិតនៃការសិក្សាកម្រិតនៃការអប់រំខ្លះគាត់មើលទាំងចេះអសរផងហើយយើងលើកសិទ្ធិទស្សនៈយកទៅនិយាយទាំងកាលពាក្យត្រូវប៉ុន្តែបើគេស្ដាប់មិនបានគេថាពាក្យហ្នឹងវាយ៉ាប់នឹងអញ្ចឹងគេថាយើងចេះហើយអញ្ចឹងថាយើងអត់ចេះដែរពីព្រោះពាក្យសម្ដីដែលត្រូវនិយាយទី1ជាពាក្យពិតទី2ជាពាក្យមានប្រយោជន៍នឹងសំខាន់ណាក៏ប៉ុន្តែត្រូវមើលបុគ្គលមើលកាលហើយនឹងមើលបរិស័ទផងដូចពាក្យគេនិយាយថាបើកំពុងតែស្រេកទឹកកុំឲ្យនំដឹងហើយនំសម្រាប់ចំអែតក៏ប៉ុន្តែបើកំពុងស្រេកទឹកឲ្យទឹកសិនទៅយ៉ាងណាមិញការអប់រំរបស់ព្រះសម្មាសម្ពុទ្ធត្រង់មិនដែលបរាជ័យទេប្រងត្រូវមើលបរិស័ទជាមុនហើយមើលកម្រិតនៃបុគ្គលជាមុនបើមនុស្សនឹងមិនតន់ដល់អបនិស័យមគ្គផលទេព្រះអង្គមិននិយាយអ្វីដែលជ្រៅពេកទេនិយាយធម្មតាណាធម្មតាជាងការគៀថាព្រះអង្គនិយាយធម្មតាមើលតែនិស័យដល់ហើយជាងការព្រះអង្គប្រើវិធីសាស្ត្រសពគ្រប់ដោយនិមិត្តរូបផងអីផង
គណៈជាក្រុមហ៊ុនជាក់ណាទៅមានបញ្ហាអីជួយនឹងម្ដងគ្រូផងខ្ញុំគណៈធ្លាប់ចង់សួរថាបញ្ហាឧទ្ទិសហ្នឹងតាមមតិវិទ្យាគេអត់មានបញ្ហាគេនិយាយថាការឧទ្ទិសគេប្រយោជន៍ទេចាស់ចាស់គាត់ទៅធ្វើបុណ្យទៅវត្តទៅបុណ្យហ្នឹងថាគ្មានប្រយោជន៍ទេគេនិយាយគេថាថាពីទាំងអស់ហ្នឹងគេថាការឧទ្ទិសបុណ្យហ្នឹងវាគ្មានប្រយោជន៍អីទេសំខាន់គឺធ្វើបុណ្យដើម្បីជំរះសន្តានចិត្តតើការឧទ្ទិសបុណ្យតើអាចដល់អ្នកដែលចៃថាឬអត់ជំនួយទៅពុទ្ធចឹងហ្នឹងចាណាបាទបាទសាធុគឺបាទសាធុសុខចម្រើនជ័យសុខស្ដីដូច្នេះខ្ញុំកណាសូមរតនាលោកចាស់គ្រូបានបកស្រាយនៅបញ្ហាកម្មដែលពុទ្ធបរិស័ទយើងទាំងប្រសងទាំងញាតិញោមបានសាកសួរមកកាន់កម្មវិធីសូមរតនានិមន្តទាំងសំណួររបស់យុវជនម្នាក់ដែលសាកសួរថាការឧទ្ទិសញាតិញោមដែលធ្វើបុណ្យឧទ្ទិសហ្នឹងគឺគ្មានបានប្រយោជន៍អីទេសំខាន់គឺការជំរះចិត្តរឿងគេថាអានឹងគេថាទៅណាប៉ុន្តែយើងសិក្សាមើលចិត្តមើលតើគណៈពេលយើងឧទ្ទិសហ្នឹងចិត្តស្អាតដែរឬទេហើយដូចថាសំខាន់ជំរះចិត្តហ្នឹងយកស្អីទៅជំរះអានឹងយើងត្រូវសិក្សាឲ្យយល់ទៅនឹងទៀតឧទាហរណ៍ថានៅពេលមួយដែលយើងធ្វើបុណ្យឧទ្ទិសចំពោះបព្វការីជនរបស់យើងយើងស្មឹងស្មាតទៅនឹកដល់គុណគាត់ទៅសូមឲ្យលោកឪពុកអ្នកម្ដាយសូមឲ្យជីដូនជីតាសាច់ញាតិទាំងឡាយនឹងបានសេចក្តីសុខគឺតែពេលហ្នឹងចិត្តស្អាតទេគណៈហ្នឹងចិត្តស្អាតហើយហើយទៅជំរះចិត្តយ៉ាងម៉េចទៀតហើយចាំបើយើងនឹកទៅដល់បព្វការីជនកើតការខឹងការច្រឡោតចោតតោងនោះគឺថាហ្នឹងចិត្តយ៉ាងម៉េចអាហ្នឹងគឺចិត្តអាក្រក់ហើយពាក្យទាំងអស់ហ្នឹងខ្ញុំបកណាអាត្មាភាពក៏ធ្លាប់ឮដែរជាទ្រឹស្ដីរបស់មនុស្សមួយក្រុមដែលពូកែខាងវោហាសាសព្រះសម្មាសម្ពុទ្ធក៏ប្រអងទ្រង់ត្រាស់សម្ដែងដែររឿងឧទ្ទិសនេះវាក្រន់បើជាងការយោទៅសែនការយោទៅឲ្យនៅក្នុងតារោកុដសោតព្រះអង្គសម្ដែងថាណេហេរុណังវាសោកោវាយាវញ្ញាបរិទេវនីការយំឬការសោកសៅឬការខ្សឹកខ្សួលដតីដតីគ្មានប្រយោជន៍នេះប្រពន្ធមិនថាក៏យើងដឹងថាគ្មានប្រយោជន៍ពីព្រោះយំទៅបានតែកើតទុកអាហ្នឹងជារឿងអត់ប្រយោជន៍អម្យ៉ាងទៀតព្រះអង្គសម្ដែងថាអ្នកហេរញ្ញេអ្នកកយ៉ាកយ៉ាងក្នុងភូមិរបស់ប្រែតហ្នឹងមិនមានការជួញប្រែតទេមិនមានការទិញលក់របស់ដោយលុយដោយកាក់ទេអញ្ចឹងការដុតលុយដុតកាក់ឬក៏ដាក់កាក់ក្នុងមាត់ទើបជារឿងអត់ប្រយោជន៍ណាអានឹងរឿងអត់ប្រយោជន៍ហ្នឹងអញ្ចឹងក៏ប៉ុន្តែបើយើងសិក្សាឲ្យមានជាប្រយោជន៍ដាក់កាក់ហ្នឹងក៏នៅតែមានប្រយោជន៍ឲ្យតែយើងយល់ថាទិសដៅនៃអ្នកធ្វើតើមានគោលបំណងអ្វីឧទាហរណ៍ថាដាក់កាក់ទៅក្នុងមាត់ពុទ្ធបរិសយើងបានឲ្យជាប្រស្នាថាសូមបីតលុយឬប្រកៈដែលគេបោះដាក់ទៅក្នុងមាត់ចោលនៅរីយកទៅមិនបានដោយទៀងទាត់ចោលនៅរីរត់លើបស្ធាដាក់នឹងគឺដើម្បីពន្យល់អ្នករស់ទាំងឡាយនឹងកុំលមោបឲ្យហួសលមោមពេកកុំលោភលន់ពេករស់នៅតាមសមាអាជីវៈកុំលួចកុំប្លន់ក្រំតែដើម្បីរស់នោះពីព្រោះទោះបីជាបានលុយកាក់ច្រើនប៉ុណ្ណាក៏ដោយក៏យកទៅមិនបានដែរលុយមកកាក់ដាក់ក្នុងមាត់ក៏យកទៅមិនបានដែរ
នេះគឺពយលអ្នករស់គេមិនមែនដាក់ឲ្យអ្នកងប់យុទ្ធចាយទេនេះគឺជាគោលបំណងឃើញទេពិតប្រាកដហ្នឹងហើយអញ្ចឹងมันអាចមើលទៅត្រង់ត្រីខាងក្រៅហើយយើងទៅថាគេខុសទាំងអស់យើងក៏ប្រលងងដែរគេមានទិសដៅរបស់គេឧទាហរណ៍ថាឥឡូវនេះអាត្មានិយាយចូលទៅវិទ្យុបើគេមើលអាត្មាពីចម្ងាយមកគេថាអាត្មាឆ្កួតនិយាយម្នាក់ឯងនឹងនិយាយមួយប៉ុណ្ណាអត់មានមនុស្សនៅជុំវិញផងនិយាយម្នាក់ឯងឆ្កួតសុទ្ធតែគោបំណងអាត្មាអាត្មាដឹងថាអាត្មានិយាយទៅឬឬនៅក្នុងវិទ្យុកល្យាណមិត្តហើយញាតិញោមបើកវិទ្យុទៅឮណយណោះឬក៏អ្នកនិយាយទូរស័ព្ទម្នាក់ឯងចឹងមើលមើលឆ្កាដៃឆ្កាជើងដើរចុះដើរឡើងយើងអត់បានឮមកខាងទៀតទេប៉ិនបើយើងមើលមនុស្សនោះឆ្កួតសុតញាតិម្នាក់ឯងគេមានបំណងរបស់គេគេមានគោលដៅរបស់គេសូម្បីតែយើងថ្វាយអង្គមព្រះចឹងសុទ្ធតែព្រះដឹងហ្នឹងហ្នឹងព្រះឯណាដឹងអញ្ចឹងថ្វាយអង្គមនុស្សអត់ដឹងខ្ញុំវាឈួតអ្នកថ្វាយអង្គមទាំងអស់ហ្នឹងមែនទេគេរំលឹកគុណព្រះអង្គយើងមកដាក់ក្នុងចិត្តរបស់គេថាគេសូត្រថាម៉េចគេសូត្រថាអិតិបិសោភគវេអរហង្គព្រះដ៏មានប្រភិអង្គនោះព្រះអង្គជាព្រះអរហន្តភគវេព្រះអង្គជាព្រះមានប្រភិគេរំលឹកគុណតាគុណមិននៅស៊ីម៉ងហ្នឹងណាមានណាដែលសូត្រថាខ្ញុំប្រកាសណាសូមប្រាប់ផ្សាយបង្គំព្រះអង្គស៊ីម៉ងមានសាសនាមួយចំនួនគេតេតនេះរឿងការថ្វាយបង្គំរូបសំណាក់អីអីណាមានន័យរបស់គេបើយើងថ្វាយបង្គំរឿងរូបសំណាក់ហ្នឹងមែនអាហ្នឹងឈួតមែនហើយព្រះអង្គវត្តនេះប្រកែព្រះអង្គវត្តនោះប្រកែវានៅតែព្រះអង្គវត្តនោះវាអត់ទៅដល់ព្រះអង្គមែនតើព្រះអង្គមែនតើនៅក្នុងចិត្តយើងនេះប៉ុន្តែក៏មានរូបសំណាក់ហ្នឹងជាសាស័យតែប៉ុណ្្នឹងទេដូចជារឿងឧទ្ទិសជានោះសោនៃព្រាមសួរព្រះអង្គថាបបិទ្ធព្រះអង្គដល់ចម្រើនតើការឧទ្ទិសបុណ្យចំពោះពពួកញាតិសុទ្ធតែបានដល់ឬព្រះអង្គសម្ដែងថាមិនប្រកាសថាអញ្ចឹងទេព្រះសម្មាសម្ពុទ្ធក៏អត់មានក្រំតែលោមយើងឲ្យទៅធ្វើអញ្ចឹងទេព្រះអង្គប្រាប់ការពិតថាសត្វមានកំណើតច្រើនបើយើងនិយាយពីភពឋានជាទីកើតរបស់សត្វនឹងមានដល់31ភពឯណោះព្រះអង្គសម្ដែងថាសត្វខ្លះធ្វើបាបកម្មពេលនៅរស់ធ្វើបាបកម្មច្រើនអញ្ចឹងទៅងាប់ទៅធ្លាក់នរកអញ្ចឹងការធ្លាក់នរកទៅវាមានបច្ច័យដែលជាហេតុឲ្យប្រព្រឹត្តទៅក្នុងជីវិតនរកហ្នឹងដោយភ្លើងជាអាហារអញ្ចឹងទៅអញ្ចឹងពពួកសត្វហ្នឹងមិនមានការទទួលត្រេកអរអីជាមួយនឹងបុណ្យកើតទេមិនអនុមោទនាបានទេពពួកសត្វខ្លះមានបាបនៅមនុស្សហ្នឹងក៏ទៅកើតជាអសុរកាយឬក៏ពពួកប្រែតកម្មធ្ងន់ធ្ងរហ្នឹងក៏មិនអាចអនុមោទនាបានហើយពពួកសត្វខ្លះទៀតធ្វើបាណាតិបាតឬក៏ប្រព្រឹត្តអកុសលផ្សេងៗទៅកើតជាតិរិឆានកើតជាគោជាក្របីអញ្ចឹងទៅមានអនុមោទនាបុណ្យនេះណាបានម្យ៉ាងទៀតពពួកសត្វខ្លះកាន់សិលកាន់ធម៌ល្អឬក៏ប្រព្រឹត្តសេចក្តីល្អងាប់ទៅកើតជាមនុស្សតទៅទៀតកតិមនុស្សក៏ទៅបន្តទៅវាអត់បានដូចគ្នានឹងព្រះអង្គប្រាប់តារឿងបាននឹងមិនបានអញ្ចឹងព្រះអង្គថាបានតាមឋានៈដែលគួរបានមិនបានតាមឋានៈដែលមិនគួរបានអញ
អីសក្តិខ្លះទៀតប្រព្រឹត្តបុណ្យកុសលច្រើនទៅបដិសន្ធិក្នុងពពួកទេវតាចង់ខ្ពស់ខ្ពស់គេត្រេកអរនឹងបុណ្យរបស់គេគេមានអាល័យមកនឹកយើងអីបានអីមកអនុមោទនាថាអត់បានទេពពួកសក្តិខ្លះទៀតទៅកើតនៅក្នុងពពួកព្រំឬក៏ពពួករូបព្រំអីហ្នឹងទៅក៏មិនមាននឹកនាថាចង់បានបុណ្យឬក៏ត្រូវការជំនួយពីសច្ញាដែរអញ្ចឹងនៅក្នុងបណ្ដាសត្វទាំងឡាយនឹងតិចតួចណាស់ដែលវានៅក្នុងកំណើតនៃបរតតុលជីវកៈប្រែតបងថាមានតែពពួកសត្វមួយចំនួនតូចមួយចំនួនតូចបើប្រៀបទៅនឹងសត្វទាំងអស់នោះទេណាប៉ុន្តែបើយើងគិតថាចំនួននៃសត្វដែលកើតជាបរតតុលជីវកៈប្រែតប្រមាណអានឹងក៏រាប់ចំនួនមិនបានដែររាប់អសង្ខ័យដូចគ្នាតែអាត្មាថាចំនួនតូចនេះគឺប្រៀបទៅនឹងចំនួនដែលច្រើនដែលរៀបរាប់មិនមិញតែបើរាប់តែចំនួនដែលកើតនៅក្នុងបរតតុជីវកៈប្រែតហ្នឹងក៏រាប់ចំនួនមិនបានដែរច្រើនដូចគ្នាពពួកសត្វនឹងឯងបរតតុជីវកៈប្រែតមានន័យថារស់នៅដោយអាស្រ័យការអនុមោទនាបុណ្យពីអ្នកដទៃពពួកសត្វហ្នឹងអាចអនុមោទនាបានអីព្រាមសួរថាចុះលោតែញាតដែលយើងឧទ្ទិសឲ្យនោះមិនអាចមិនបានទៅកើតទៅនឹងចុះបុណ្យយើងឧទ្ទិសនឹងបានទៅលើណាណាព្រះអង្គថាបើញាតនឹងមិនទៅញាតផ្សេងទៀតទៅណាហើយញាតនឹងមិនទៅទៀតអើញាតផ្សេងទៀតទៅណាតែចង់បញ្ចប់ព្រះអង្គសម្ដែងថាមនីលព្រាមហេតុនោះមិនដែលមានឡើយដែលថាយើងម្នាក់ក្នុងសង្សារវដ្តមិនមានញាតបដិសន្ធិនៅក្នុងបរតតុជីវកៈប្រែតនឹងមិនដែលមានឡើយព្រោះកំណើតដែលយើងកើតស្លាប់កើតស្លាប់នឹងវារាប់អសង្ខ័យជារាប់មិនអស់មើលដូចជាប្រវត្តិរឿងប្របាទពឹងវិសាអញ្ចឹងណាជាការញាត7សណ្ដានហ្នឹងអត់មានទេប៉ុន្តែ92ផែនដីមុនធ្លាប់មានញាតទៅកើតនោះនោះនឹងអញ្ចឹងតែសរុបសេចក្តីមកព្រះអង្គសម្ដែងថាចម្រើនពរថ្វាយបង្គំព្រះអង្គបាទហើយកណាប្រគេនសំណួររឿងសពសពហ្នឹងដែលមានរិទ្ធអំណាចដកដួងព្រលឹងទៅឯវៀងណូនតដាក់វៀងណូនរបស់ដែលហាត់មានវិញ្ញាណចេះតែមានវិញ្ញាណទៅឆ្លើយតបសាសងអីគ្នាបានទាំងតបប្រាថ្នាអីបានណាទៀតហើយបើដួងព្រលឹងហ្នឹងចូលទៅក្នុងសត្វប្រពេសត្វប្រើសត្វអីអញ្ចឹងណាទៀតដកពីមនុស្សម្នាក់ទៅមនុស្សម្នាក់អញ្ចឹងតើមាននៅក្នុងពុទ្ធសាសនាដែរឬទេដល់ទៀតអីខ្ញុំប្រកាសណាតួប៉ុណ្ណឹងទៀតសូមអរព្រៃទៅឲ្យទៀនទៀតគូគូសូមថ្លែងគុំលាអាសាទុកសុខចម្រើនណាឡើយសូមអនុញ្ញាតទទួលប្រព័ន្ធបន្តទៀតចម្រើនពោះគណៈខ្ញុំណាសូមនមស្ការក្រសួងគុំទៀតបងខ្ញុំណាសូមប្រកាសសំណួរខាងអភិធម្មទៀតខ្ញុំណាអត់ស្គាល់អនយល់អសូមឲ្យលោកម្ចាស់ជួយអធិប្បាយទៅយល់អំពីមនុស្សធាតនិងមនុស្សវិញ្ញាណធាតទាំងខ្ញុំកណាសូមមកស្ការតែងទៅវាសុខចម្រើនចម្រើនពុលនេះឥឡូវខ្ញុំកណាសូមការផ្អាកទទួលនៅប្រព័ន្ធទូរស័ព្ទប៉ុណ្ណឹងអធិស្ឋានសម្រាប់កណាគុំចាស់និងញាតិញោមទាំងឡាយដែលកំពុងតែហៅទូរស័ព្ទចូលរួមព្រោះសំណួរយើងបានប្រមាណ3 4 5ហើយអញ្ចឹងខ្ញុំកណាសូមរតនានិមន្តលោកម្ចាស់គ្រូដើម្បីប្រទាននៅចម្លើយសម្រាប់ពុទ្ធបរិស័ទឲ្យទានកណាសូមរតនានិមន្តឥឡូវខ្ញុំប្រកាសរណាអាត្មាភាព
ចូលទៅដល់បញ្ហាតែម្ដងបញ្ហាកម្មទី1ញោមសួរថាតើរឿងនឹងមាននៅក្នុងព្រះពុទ្ធសាសនាដែរឬទេចម្លើយគឺអត់ដឹងព្រោះអានដែលជួបធ្លាប់ទៅស្ដាប់លោកខោនិយាយចឹងណានឹងចម្លើយប៉ុណ្ណឹងបើក៏ប៉ុន្តែញោមគូវិភាកថារឿងវាពិតឬមិនពិតនោះអានឹងទៅលើការដែលយើងសិក្សាធម៌អាថាតើយើងអាចដកព្រលឹងដកអីហ្នឹងបានយ៉ាងម៉េចបើនិយាយអំពីរិទ្ធដូចជាមโนមយិទ្ធិមโนមយិទ្ធិរិទ្ធឬក៏អិទ្ធិវិធៈអីហ្នឹងអ្នកដែលបានអភិញ្ញាអាចប្រើបានបើប្រើបានហ្នឹងត្រង់ចេះឧទាហរណ៍ដូចជាមនុស្សម្នាក់និមិត្តធ្វើជាមនុស្សច្រើនអ្នកដូចជារឿងចូលបណ្ឌកៈអីអញ្ចឹងលោកមួយអង្គឯងទៅក៏ប៉ុន្តែលោកនិមិត្តបានរាប់រយរាប់ពាន់អង្គច្រើនទៀតអញ្ចឹងឬក៏ដូចជាព្រះសម្មាសម្ពុទ្ធព្រះអង្គនិមិត្តប្រពុតច្រើនអង្គដូចជាក្នុងកាលដែលសម្ដែងរឿងរតនសូត្រនោះព្រះអង្គនិមន្តត្រឡប់មកវិញដោយមនុស្សច្រើនពេកច្រើនកោតពេកព្រះអង្គតែមួយអង្គឯងមនុស្សមិនអាចមើលឃើញព្រះអង្គសពគ្រប់ទេចឹងព្រះអង្គបាននិមិត្តធ្វើជាប្រពុតច្រើនអង្គរាប់រយអង្គចឹងទៅព្រះពុទ្ធអង្គខ្លះក៏និមន្តតាមផ្លូវគោកព្រះពុទ្ធអង្គខ្លះក៏និមន្តតាមផ្លូវទឹកនៅទូកអីចឹងទៅជាមួយគេជាមួយឯងប្រជាជនពុទ្ធបរិស័ទក៏ជុំគ្នាជួបជុំព្រះពុទ្ធមួយអង្គចឹងទៅប៉ុន្តែជាព្រះពុទ្ធនិមិត្តមិនមែនជាការដកព្រលឹងទេឬដូចជាពេលដែលព្រះអង្គទៅសំដែងនៅព្រះអភិធម្មនិធានតាវតឹងនៅឋានសួគ៌ចន្ទទី2រយៈកាល3ខែប្រោះពុទ្ធមេតានោះក៏ព្រះសម្មាសម្ពុទ្ធព្រះអង្គនិមិត្តព្រះពុទ្ធស្នងព្រះអង្គជាព្រះពុទ្ធនិមិត្តឲ្យសម្ដែងធម៌ជំនួសហើយព្រះសម្មាសម្ពុទ្ធពិតប្រាកដព្រះអង្គទៅបណ្ឌបាតនៅឯឧត្តរក្រទ្វីបហើយមកឆាននៅហេមពាន្តឯព្រះពុទ្ធដែលគង់សម្ដែងធម៌នោះគឺជាការនិមិត្តជាការអធិដ្ឋានរបស់ព្រះសម្មាសម្ពុទ្ធតែប៉ុណ្ណោះគ្មានវិញ្ញាណគ្មានព្រលឹងអីទេមានសកម្មភាពមែនក៏ប៉ុន្តែអត់មានព្រលឹងវិញ្ញាណអីនៅនឹងទេជាការអធិដ្ឋានជាការនិមិត្តដោយរិទ្ធតែប៉ុណ្ណោះដូច្នេះបើយើងសិក្សាចូលមកក្នុងអភិធម្មបន្តិចពាក់ព័ន្ធនឹងសំណួរញោមស្រីម្នាក់ដែលសួរពីមโนធាតមโนវិញ្ញាណធាតនឹងផងទៅ ចិត្តរបស់បុគ្គលម្នាក់ទោះបីជាចិត្តរបស់ព្រះសម្មាសម្ពុទ្ធក៏ដោយចិត្តរបស់ព្រះអរហន្តអ្នកមានឫទ្ធក៏ដោយគឺមិនដែលឃ្លាតចេញអំពីរាងកាយសូម្បីតែមួយវិនាទីចែកជាមួយលានឡើយពីព្រោះសត្វលោកដែលកើតនៅក្នុងបញ្ចវការភពនេះ
នៅដែលហៅថាមានបញ្ចខណ្ឌបញ្ចខណ្ឌខណ្ឌនឹងប្រែថាកំណោបញ្ចនឹង5អ្នកខ្លះនឹងស្ដាប់ធម៌ជីវិតសួរបញ្ចខណ្ឌអីមិនដឹងថ្ងៃមុនមានពួកនិស្សិតបានសនោមពោខ្ញុំប្រកាសករណាអាត្មាភាពថាបើទេសរឿងអីសម្ដែងធម៌មានពាក្យបាលីសូមមេត្តាប្រកបអសរឲ្យផងជួនកាលអាត្មាចេះតែគិតថាអ្នកស្ដាប់នឹងចេះហើយបានជាមិនសូវប៉ុន្តែថយមកគិតវិញមនុស្សតិចណាដែលចេះពាក្យអស់ហ្នឹងហ្នឹងអញ្ចឹងបញ្ចខណ្ឌបញ្ញហ្នឹងបញូជើងចទៅហើយហើយសរសេរតម្រួតគ្នាកជើងខបញ្ចខណ្ឌហើយនោជើងធោទៅមិនមែនខនោជើងដសញ្ញោតែអនុខណ្ឌចប់ខន្ធៈនេះគឺប្រែថាកំណោជាកងមាន5មានរូបរូបរាងកាយរបស់យើងនឹងតាំងពីចុងសក់ដល់បាតជើងនឹងទាំងមើលឃើញក្តីទាំងមើលមិនឃើញក្តីហើយនឹងវេទនាខណ្ឌគឺការសោយសុខសោយទុក្ខឬក៏សោយអារម្មណ៍ជាកណ្ដាលវេទនាខណ្ឌគំនូរនៃវេទនាសញ្ញាខណ្ឌគឺការចងចាំចាំថាមានអីយើងចងចាំអង្គនៃការចងចាំមួយទៀតនោះគឺសង្ខារខណ្ឌសង្ខារខណ្ឌនឹងសំដៅដល់ពួកចិត្តសឹកដ៏ច្រើនដែលជាធោតតែងចិត្តឲ្យទៅជាយ៉ាងណាពីព្រោះចិត្តចេះស្រឡាញ់ចេះស្អប់ជាដើមនោះដោយសារមានចិត្តសឹកទាំងអស់នោះដែលជាសង្ខារខណ្ឌមួយទៀតគឺវិញ្ញាណខណ្ឌគឺពពួកចិត្តទាំងអស់ចិត្តទាំងអស់នឹងអាចមាន89ឬក៏121នឹងតាមសមគួរទាំងអស់នេះឯងមិនដែលកើតបែកគ្នាឡើយតាំងពីកើតរហូតដល់ស្លាប់ណានៅក្នុងព្រះគាថាមួយព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់សន្ត្រាស់សម្ដែងថាអចេរង្គវតយង្គកាយោបថវង្គអតិសេសតិឈុទ្ធោអបេតវិញ្ញាណោនិរដ្ឋង្គវកលឹង្ករង្គកាយនេះមនុស្សយូរប៉ុន្មានឡើយតែមានវិញ្ញាណទៅប្រះហើយជាកាយគឺគេបោះបង់ចោលក៏នឹងដេកសង្កត់នៅលើផែនដីដូចជាអង្គត់អស់រោគប្រយោជន៍គ្មានអញ្ចឹងបើវិញ្ញាណប្រះចាកកាយនេះកាលណាកាយនេះសន្និមត់ថាស្លាប់ឃើញទេប៉ុន្តែពាក្យថាប្រះចាកកាយនេះកាលណាមានន័យថាអស់មានហេតុបច្ច័យឲ្យចិត្តនឹងកើតជាបន្តទៅទៀតអញ្ចឹងឧទាហរណ៍ដូចជាចរន្តភ្លើងរបស់ឡានអញ្ចឹងយើងអាចនិយាយប្រៀបធៀបវិញ្ញាណនឹងទៅនឹងភ្លើងឡានដែលវាឆេះឡានដែលវាឆេះហ្នឹងឡាននេះតែម៉ាស៊ីនរលត់កាលណាក៏វានៅស្ងៀមមានន័យអញ្ចឹងវាមិនមែនភ្លើងនឹងរត់ចេញពីឡានទៅទេมันមិនមែនភ្លើងរត់ចេញពីឡានទៅទេគឺវាលែងឆេះពាក្យតែប្រះចាកហ្នឹងគឺវាលែងឆេះវិញ្ញាណហ្នឹងវាលែងកើតតទៅទៀតឈ្មោះថាប្រះចាកកាយมันមិនមែនដើរចេញពីរាងកាយទេ
អញ្ចឹងបើវិញ្ញាណប្រាសចាកកាយហើយឧទាហរណ៍ដូចជានៅក្នុងរឿងសុបសិទ្ធអញ្ចឹងប្រសិនបើវិញ្ញាណហ្នឹងដកចេញពីរាងកាយហើយសុទ្ធកាយហ្នឹងវាយ៉ាងម៉េចវាមិនស្អុយបាត់ហើយវាមិនខូចបាត់ហើយมันខុសគ្នានឹងយើងខ្លះសេម៉ាស៊ីនត្រជាក់ទេណាម៉ាស៊ីនត្រជាក់ដាក់សាច់ក្នុងហ្នឹងវាដាច់ភ្លើងមកស្អុយហើយហើយរឿងអីរឿងវិញ្ញាណអ្នកដតីវាទៅនៅក្នុងវិញ្ញាណអ្នកដតីមួយទៀតកើតនៅក្នុងរាងកាយរបស់អ្នកទៀតកើតវាមិនកើតទេក៏ប៉ុន្តែក្នុងករណីខ្លះឧទាហរណ៍ដូចជារឿងភិក្ខុទៅបាំងសុគោលសាកសពដែលមិនតន់រលួយហើយពួកអមនុស្សនឹងបានចូលទៅក្នុងសាកសពហ្នឹងបានប្រាប់លោកថាលោកម្ចាស់កុំយករបស់កណាអីលោកដឹងថានេះមិនមែនមនុស្សហ្នឹងទេនឹងងាប់បាត់ហើយនឹងសាកសពឯវាវាធ្វើទៅដល់តែពេលលោកទាញផុតទៅក៏ងើបឡើងដេញលោកមានន័យថាអាមនុស្សនឹងចូលទៅក្នុងសាកសពហ្នឹងប៉ុន្តែពាក្យថាចូលហ្នឹងគ្រាន់តែយើងនិយាយទេយើងនិយាយទេក៏ប៉ុន្តែធាតុពិតអាមនុស្សនឹងលើកសាកសពនឹងឯងលោតខ្លួនពីក្រោយទៅលោកក៏រត់ទៅវត្តទៅយើងថាអាមនុស្សនឹងចូលក្នុងសាកសពនឹងតាមពិតអត់ទៅវាលើកសាកសពនឹងទៅដូចយើងលើកយើងមានតុក្កតាមួយរូបទីមោងមួយអញ្ចឹងមកយើងចេះបំបាំងកាយហើយយើងនៅពីក្រោយយើងធ្វើឲ្យរូបនឹងមានចលនាតាមពិតនឹងអញ្ចឹងរបៀបអញ្ចឹងទៅដល់ចិត្តវត្តមានអរគទេវតារសាមិនឲ្យចូលក៏បោះសពនឹងចោលទៅបាត់ទៅសពនឹងក៏ដួលនៅទៅនឹងវិញទៅក៏ប៉ុន្តែសុថាតាអមនុស្សនោះមានខណ្ឌប៉ុន្មានសត្វដែលនៅក្នុងបញ្ចវការរភូមិនេះរាប់ចាប់តាំងពីនរោប្រែតរិឆានសរកាយមនុស្សទេវតា6ចន់រូបព្រំ15គឺមានខណ្ឌ5ទាំងអស់ដូច្នេះសំបីតែពួកអមនុស្សដែលចូលនឹងក៏មានរូបដែរមិនមែនមានតែពលឹងទេទេគ្រាន់តែរូបរបស់គេជាអតិសមានកាយជាកាយដែលយើងមិនអាចមើលឃើញតែប៉ុណ្ណោះប៉ុន្តែមានរូបដែររូបវេទនាសញ្ញាសង្ខារវិញ្ញាណមានដូចគ្នាទាំងអស់នឹងអញ្ចឹងតែគ្រាន់តែនិយាយឲ្យពិចារណាអញ្ចឹងយើងកុំកាន់យកពេកកន្លែងខ្លះក៏ប៉ុន្តែបើជារិទ្ធជាវិធីជាសិលវិធីអានឹងវាគ្រាន់តែជាអាគមឬក៏ជាអំណាចនៃការសូត្រមន្តអាគមរេងមន្តអាគមអីអីហ្នឹងអានឹងវាអាចបានប៉ុន្តែក្នុងលក្ខណៈដកព្រលឹងមិនអាចទេពីព្រោះពាក្យព្រលឹងនេះក៏មិនបានប្រើនៅក្នុងខ្លួនយើងនេះដែរពាក្យព្រលឹងនេះគេឲ្យនិយមន័យមួយផ្សេងទៀតទៅលើអ្វីដែលជាធាតុដឹងហើយមិនចេះស្លាប់កើតបន្តទៅទៀតហើយអ្នកដែលយល់ថាមានព្រលឹងហ្នឹងវាមិនមែនតែរឿងព្រលឹងរឿងដកពីនេះពីនោះចឹងទេអ្នកខ្លះយល់ថាព្រលឹងហ្នឹងទៅកើតនៅក្នុងភពថ្មីទៀតហ្នឹងក៏ជាការយល់ខុសអំពីពុទ្ធតម្រាស់ដែរយើងគិតពិចារណាមើលប្រសិនបើមនុស្សស្លាប់ហ្នឹងចាស់ហើយដល់កើតម្ដងទៀតក្មេងវាត្រូវបើងាប់ចាស់ហើយព្រលឹងចាស់ហ្នឹងទៅកើតទៀតវាសមទៅកើតមកចាស់ដែរបាទហើយវាមិនទៅកើតជាក្មេងអី
កើតមកចាស់នៅតែកញ្ចាស់ដដែលនឹងមានតែក្មេងស្អីកើតក៏ប៉ុន្តែដោយសារវាកើតថ្មីដូចជាដើមឈើអញ្ចឹងមានដើមឈើចាស់ណាទៅដោះទៀតនោះពូជថ្មីដោះថ្មីអាស្រ័យពូជចាស់ប៉ុណ្្នឹងឯងខ្សែជីវិតសត្វលោកហ្នឹងអញ្ចឹងគ្មានមួយណារត់ទៅដោះមួយទៀតកើតទេតំណរគ្នាដូចគ្នាអញ្ចឹងអញ្ចឹងអាត្មាសរុបសេចក្តីមករឿងនឹងធ្លាប់ស្ដាប់អត់ចេញពីឆ្លុះនឹងទៅទៅចូលសត្វសារិកាសារិកានឹងងាប់ហើយបានទៅចូលចូលមិនឧទាហរណ៍ថាងាប់ឧទាហរណ៍ពលឹងរបស់សុប្រសិទ្ធហ្នឹងដែរដែរទៅឃើញសត្វអីវាងាប់យូរហើយហើយងាប់យូរហើយយើងគិតមួយឈាមហ្នឹងវាមិនអីឈាមវាបង្កអរហើយមិនមែនភ្លាមណាទៅជួបសត្វសារិកាទៅងាប់អីតែតាចាស់យាយចាស់យកទៅបោះចោលហើយក៏ចូលក្នុងនឹងហើទៅទៀតវាមិនអាចទៅរួចទេឈាមវាកកអស់ទៅហើយឃើញទេរឿងអីទៅធ្វើឲ្យឈាមវាដើរវិញទៅហើវិញកើតនោះឃើញទេអឺបេះដូងទៅវាកាំងមកផ្លេតមកឈាមនោះវាកកអស់បាត់ហើយទៅធ្វើចលនាមិនឲ្យវាទៅបានទៅវិញវាមិនបានទេរឿងហ្នឹងនិយាយបានថាហើយយើងនិយាយឲ្យតែស្ដាប់បានអញ្ចឹងទៅបើគាត់ថាទូបីវិទ្យាសាស្ត្រក៏មិនអាចទទួលយកបានដែររឿងហ្នឹងបើថាងាប់ភ្លាមអីដូចថាវត្ថុធាតុខ្លះទៀតដូចជាសពថ្ងៃបេះដូងដែលគេអាចយកទៅផ្លាស់បានវាទាល់តែវាមិនតន់វាមិនតន់ខូចបេះដូងហ្នឹងវាមិនតន់ទៅទៀតគ្រោះថ្នាក់ចរាចរណ៍ភ្លាមភ្លាមបេះដូងនៅលោតនៅឡើយគេបរិច្ចាគទៅគេយកបេះដូងទាំងនៅលោតហ្នឹងយកទៅចិញ្ចឹមទុកហ្នឹងបានផ្លាស់បានអឺឬក៏ស្អីកលៀនអីចឹងដែលគេយកអាចទៅផ្លាស់បានហ្នឹងគឺមកពីគេយកភ្លាមភ្លាមអីជួបងាប់អីដែលមនុស្សងាប់ណាទៅបរិច្ចាគកលៀនកើតទៅយកកលៀនអ្នកងាប់ឈឹងទៅទៅធ្វើមិនកើតបេះតាសុំជួសសំណួរមួយសំចាក់ក្នុងថាសុខថាដូចជាមន្តគុំអីខ្ញុំតាជឿក៏ដែរប៉ុន្តែដូចជាដាក់ស្នែទៀតបានសម្រាប់សតតាឲ្យលោកនេះនឹងចាស់នឹងស្នាមមិនមែនលេខសាយទេថាសពសិក្សាអីស្ដាប់ខ្លះខ្លះអញ្ចឹងព្រោះតែស្គាល់ដាក់ស្នែសតតាអីហ្នឹងអាចសតតាហ្នឹងពួកឯងរង្វាន់អត់លោកចាស់ខ្ញុំកណាសូមថាតែសង្គមរៀនសាធុសពចម្រើនខ្ញុំកណាសូមរតនានិមន្តលោកចាស់គ្រូដើម្បីប្រទៀននៅចម្លើយសម្រាប់ពុទ្ធបរិស័ទឲ្យទៀនកណាសូមរតនានិមន្តកណានសាធុតសំណួរសួរមុនអាគមដូចជាជឿដែរក៏ប៉ុន្តែដាក់ស្នែតាឬក៏សោតាទេមិញហ្នឹងស្ដាប់លឺមិនសូវច្បាស់ទំនួងជាចុះបើដាក់ស្នែព្រះសោតាអីអាចត្រូវដែរទេប្រហែលជាអញ្ចឹងហើយតាមមើលអឺឆ្លើយបានប៉ុន្តែការពិតនោះយើងវាមិនមែនសោតាយើងក៏មិនមែនជាថ្នាក់របស់លោកប៉ុន្តែយើងគិតទៅតាមធម៌ទៅចុះអឺយើងដឹងថាសោតាមិនមានការប្រព្រឹត្តដាច់សិលទេណាសោតាមិនមានអកតេធัวទេសោតាមិនប្រព្រឹត្តអបាយមុខទេសោតាគឺមានប្ររតនត្រ័យជាទីពឹងទីរលឹកដល់ក្រៃលែងសោតាបរិសុទ្ធដោយសទ្ធាណាសទ្ធយតរតិអោខាំងបុគ្គលដែលបានដល់ថ្នាក់សោតានឹងគឺបរិសុទ្ធដោយសទ្ធាមានប្ររតនត្រ័យជាទីពឹងទីរលឹក
អញ្ចឹងប្រសិនបើប្រកដីរបស់គាត់ហ្នឹងមានប្រតនត្រ័យជាទីពឹងទីរលឹកពិតប្រាកដហើយនោះអឺមុនអាគមអ្វីអ្វីมันអាចធ្វើត្រូវទេណាมันអាចធ្វើត្រូវទេมันអាចគ្រប់សង្កត់ចិត្តរបស់លោកបានទេហើយលោកពងវែងពងវាន់ទៅស្រឡាញ់ប្តីគេប្តីឯងអីចឹងទៅទៀតអត់បានទេប៉ុណ្ណាអឺអ្នកដែលចេះតែត្រូវមុនអាគមគ្រប់ដណ្ដប់ចិត្តបានហ្នឹងមកអំពីចេះតែមានសេចក្តីវងវែងដល់តែប៉ុណ្ណេះតែសំបីតែរឿងយើងឆាន់យ៉ាងហាន់បើពិចារណាល្អិតល្អន់មានសតិស្មារតីទោះបីជាគេដាក់ស្នេហ៍តាមហ្នឹងពធជនក៏ដោយក៏ដាក់អត់ត្រូវដែរព្រោះស្នេហ៍ហ្នឹងវាកើតឡើងពីអកុសលចិត្តហើយវាជាធัวថោកទៀតហើយធัวថោកទៀតវាមិនទៅអាចចូលទៅដល់បុគ្គលគង់គោះបានអត់បានទេនឹងក៏ប៉ុន្តែបើគេអាចបៀតបៀនដោយកាយបៀតបៀនដោយអីបានប៉ុន្តែពាក្យថាមន្តអាគមនេះមិនអាចបង្វិលចិត្តលោកបានទេមិនទៅចំពោះថាមន្តអាគមប៉ុណ្្នឹងទេតែសំបីទៅថាមេឃបាក់សង្កត់ភ្នំរលាយឬក៏សមុទ្រហួតហែងឬក៏ត្រូវគម្រាមកាត់ជើងកាត់ដៃលោកឲ្យលោកភ្លេចគុណបរតនត្រៃនោះអត់បានសុខចិត្តបាត់លៀបសការៈកុំឲ្យតែបាត់សទ្ធាកុំឲ្យតែខ្ឈំឆ្គងជាមួយបរតនត្រៃគេណាយើងពិចារណាតាមនឹងមើលតើស្អីមួយដែលអាចបង្ខំឲ្យលោកវង្វេងភ្លេចភ្លាំងអំពីបរតនត្រៃបានអឺមិនអាចត្រឹមកិត្តិយសគេឈ្មោះនឹងដាច់សិលបានទេមិនអាចព្រោះតែញាតដាច់សិលបានទេមិនអាចព្រោះតែទ្រព្យដាច់សិលបានទេមិនអាចព្រោះតែការពីអវយវៈនឹងធ្វើឲ្យលោកដាច់សិលបានទេមិនអាចព្រោះតែជីវិតនឹងធ្វើឲ្យលោកដាច់សិលបានទេគឺថាជីវិតរបស់លោកនឹងឧទ្ទិសដើរចំពោះប្រាថ្នាត្រៃនេះច្បាស់លាស់ណាស់គឺគ្មានអ្វីឡើយដែលឲ្យលោកងាកចេញអំពីប្រាថ្នាត្រៃទោះបីមានសេចក្តីប្រមាថបន្តិចបន្តួចបន្តិចបន្តួចមិនដល់ថ្នាក់ដាច់សិលឬក៏វង្វេងវង្វាន់ឈួតលីលានោះទេនឹងអញ្ចឹងរឿងមន្តអាគមនឹងវាមានធម្មតាអញ្ចឹងប៉ុន្តែថាប្រាប់ទៅអ្នកមន្តអាគមផងរឿងស្នេហ៍រឿងស្នូកនឹងពូជនៃការឈួតវង្វេងណាក៏កើតចិត្តណាណាទៅឈួតឡប់ពីព្រោះអីឧទាហរណ៍ថាគេអត់ស្រឡាញ់យើងទេតែយើងទៅដាក់ឲ្យគេស្រឡាញ់យើងអាហ្នឹងធ្វើឲ្យគេខុសប្រក្រតីធ្វើឲ្យគេខុសធម្មតាហើយនឹងឲ្យសង្ឃឹមទៅជាតិក្រោយឈួតហើយនៅទេបានធ្វើឈួតនឹងគ្រាន់នឹងទៅនរកទៀតដឹងមិនខ្មិចនឹងស្នេហ៍ស្នូកនឹងមនុស្សមិនចម្រើនទេមើលគ្រូស្នេហ៍មិនសូវចេះមានបានអីរស់នៅដោយស្រួលអីទេមានគំនុំគុំគួនច្រើនទឹកប្រើអំពើអាក្រក់នឹងគេតបស្នងមកវិញមកមិនសូវបានសុខទេវាអត់មានជាការផ្ដាល់សេចក្តីសុខដល់គេទេគេអត់ស្រឡាញ់យើងយើងត្រូវដឹងថាយើងខ្វះបុណ្យចឹងទៅកុំទៅរកគ្រូស្នេហ៍គ្រូស្នូកអីនោះអើយតាយាយៗហ្នឹងរស់តែគ្រូស្នេហ៍ដែរហ្នឹងគាត់ពេលប្តីគាត់តែមាននេះនោះរស់តែគេដាក់កំដាក់គេគាត់ថាគាត់ដាក់ប្តីគាត់ទៅណាអឺញ៉ែយោម៉ៃអ្នកខ្លះហ្នឹងមុនមកជួបអាត្មាទៅរស់គ្រូស្នេហ៍ដាក់ប្តីអាយុ56ហើយហ្នឹងប្តីជួនកាលគ្រូនោះដាក់ដុតกระดาษយន្តกระดาษអីហ្នឹងដាក់ក្នុងដាំទឹកដាំអីឲ្យផឹករហូតដល់អ្នកខ្លះនឹងប្រាប់បង្កប់ឲ្យយកខោស្លីបយកទៅដាក់លើក្បាលប្តីអាក្រក់អាក្រៃមែនតើលោកខ្លះនោះដើម្បីប្រយោជន៍អីមិនព្រមបញ្យលធัวមិនព្រមបញ្យលវិធីរស់នៅខ្លះនឹងប្តីឡើងអាយុ56ហើយគៀមលែងចង់ដាច់ហើយនៅទៅដាក់ស្នេហ៍ប្តីទៀតព្រោះធัวរអា
ងប់ស្អែកស្អែកហើយយកមកទៅស្អីទៀតប្រើមិនតាន់អស់ចិត្តទេអីប៉ុណ្ណឹងហើយនោះអាត្មាមិនតាន់ដែរប្រើបន្តិចផងនោះខ្វល់ហើយបានប្រើយូរយ៉ាងហើយនៅតែទៅរកដាក់ស្នេហ៍ទៀតចេះខ្មាស់គេប៉ុណ្ណឹងថាចរិតខ្លួនឯងជួនកាលមិនកែមិនធ្វើឲ្យល្អទៅរកដាក់ស្នេហ៍ស្នេហ៍ស្អីស្នេហ៍វាមិនជាស្និទ្ធទេចាំមិនមានរឿងមួយរឿងមែនតែនណាតាគាត់ប្រពន្ធឲ្យទៅទាលុយគេជាស្នាមអីត្រីពហុអីហ្នឹងវាច្រើន4 10លានគាត់ទាមកបានតែ2 3លានអីចឹងទៅបាត់កន្លះខែយោអ្នកជំពាក់ហ្នឹងគ្នារោលុយសងមិនបានលោកគាត់ទាបានតែប៉ុណ្ណឹងដល់ដល់ផ្ទះយកលុយបកលឲ្យប្រពន្ធប្រពន្ធថាឲ្យខ្លាំងខ្លាំងតាកចាស់ទៅអស់អបកលះខែហើយអូលុយបានប៉ុណ្ណឹងហើយរស់ស៊ីស្អីអញ្ចឹងគាត់ថាឲ្យខ្លាំងគាត់និយាយសម្ដីវាមិនល្អតែនឹងគាត់ធុញគាត់គាត់ចុះមកចុះមកជួបកូនគាត់កូនប្រុសគាត់នៅមុខផ្ទះគាត់និយាយមួយកូនគាត់កូនគាត់សួរប៉ាម៉េចអីឬញ៉ៃញ៉ៃអីទេណាម៉ាក់ឯងយ៉ាប់យ៉ាប់ហ្មងអញឲ្យលុយទាំងលាននៅតែមិនត្រូវបើស្រីខាងក្រៅវិញឲ្យតែ10000អញបាច់តាមចិត្តគេច្បាច់គូឲ្យអញទៀតវាមិនដាល់ថាអីអញមិនម៉ាត់ហើយក៏គាត់ដើរហួសទៅមកពាកគាត់ហ្នឹងគឺណាអាហ្នឹងគួរយកមករៀនដែរគាត់ប្រគល់ឲ្យលុយទាំងលានស្ដីជេរឲ្យគាត់វាមិនកើតដល់គាត់លើកថាស្រីស្រីខាងក្រៅគាត់ឲ្យតែ10000 20000គាត់ធ្វើម៉េចក៏បានវាហៅសបងវាគក់ច្បាច់ផងអីផងធ្វើអីក៏បានស្រួលតែចឹងទៅគាត់ដើរហួសទៅនិយាយហ្នឹងគាត់ចុះមកតែចុះមកជួបកូនកូនហ្នឹងសួរម៉េចម៉ាក់ហ៎ហើយកុំកាត់តាមប៉ាឯងទៅបាត់រອບខែគ្មានបានកាយលុយកាក់ទៅពាក់កកកទៀតគេបានបន្តិចមួយហើយកុំកាត់តាមប៉ាឯងបានកូនគេថាម៉ែឯងកុំព្រួយខ្ញុំមិនឲ្យប្រពន្ធខ្ញុំកាត់តាមម៉ែឯងអានឹងមានន័យថាម៉េចខ្ញុំស្ដាប់យល់ហ៎អានេះរឿងមិនក្នុងកូពីឯងរឿងយើងវិភាគប្តីប្រាប់ថាប្រពន្ធនឹងវាយាប់ម៉ែប្រកាសសំណួររលោកចាស់មួយណាឆ្ងល់ខាងចាស់លោកចាស់ម៉ែរឿងអង់គ្លីមានឬថាសន្លប់មនុស្សសន្លប់ស្អីណាតាក់ម្រាមដៃម្រាមជើងនេះតើចុងក្រោយមិនបានថាទីអង់គ្លីមានវិញលោកចាស់កណាឆ្លងកន្លែងហ្នឹងបាទចង់ទៅប៉ុណ្្នឹងឯងកណាតែគុំលាលោកចាស់សុខចម្រើនកណាសូមរតនានិមន្តអង្គុលីមានសន្លប់មនុស្សច្រើនប៉ុន្តែដល់ចុងក្រោយសួរហ្នឹងឮមិនច្បាស់មិនដឹងថាយ៉ាងម៉េចដែរទេទំនងនិយាយថាសន្លប់មនុស្សហ្នឹងក៏កោកហេតុអីបានចុងក្រោយបានត្រាស់ដឹងអញ្ចឹងឯងមិនដឹងស្ដាប់មិនច្បាស់ឬក៏មិនទទួលបាបនឹងរឿងនេះគឺត្រូវសិក្សាឲ្យវែងឆ្ងាយជារឿងពិតបើរឿងគេលើកមកដើម្បីបោកប្រឆោតគេមិនលើកទេរឿងហ្នឹងនោះប៉ុន្តែរឿងពិតយ៉ាងណាព្រះសម្មាសម្ពុទ្ធមិនដែលលាក់ឡើយព្រះសម្មាសម្ពុទ្ធមិនដែលលាក់ឡើយអញ្ចឹងយើងត្រូវលើកពីកម្មដែលមិនអាចរួចខ្លួនបានមាន5ទី1
សម្រាប់មេដាទី2សម្រាប់បៃតាទី3សម្រាប់ព្រះរហន្តទី4ញាំងលហិតព្រះសម្មាសម្ពុទ្ធឲ្យពុះពងទី5បំបែកសង្ឃនិងអនន្តរិយកម្មទាំងអស់អនន្តរិយកម្មមានន័យថាជាកម្មដែលមិនមានកម្មណាជ្រៀតបៀតមកកាត់ផ្តាច់បានទេអនន្តរិយកម្មនឹងចឹងតដូចជារឿងប្របាទអជាតសតោចឹងលោកអត់បានសម្លាប់ច្រើនដោយអង្គុលីមៀលទេតែលោកសម្លាប់ម្នាក់ចំណណាគឺចំឪពុកបង្កើតរបស់ខ្លួនឯងហើយធ្វើបុណ្យក្នុងភាពជាក្រហស្នឹងច្រើនជាងអង្គុលីមៀលឆ្ងាយណាស់ធ្វើជាមួយព្រះសម្មាសម្ពុទ្ធផងធ្វើឧបត្ថម្ភព្រះអរហន្តរាប់រយអង្គធ្វើសង្គីយនាអស់រយៈកាល3ខែផងទ្របនៅក្នុងព្រះរាជឃ្លាំងទីជូនឡើងស្បើយអស់ដើម្បីឧបត្ថម្ភសុទ្ធតែព្រះអរហន្តក៏ប៉ុន្តែមិនអាចរួចពីនរោបានមិនអាចសម្រេចគុណធម៌បានកម្មនេះជាកម្មរារាំងទាំងមគ្គផលទាំងកម្មជាកម្មទាំងជាកម្មរារាំងកំណត់សួរផងសុថាប្រសិនបើលើកមកដើម្បីបោកបញ្ឆោតមនុស្សមិនគួរលើកទេរឿងនេះព្រោះនាំឲ្យមនុស្សបាក់ទឹកចិត្តក្នុងការធ្វើល្អរហូតដល់តែប៉ុណ្ណេះលោកសម្ដែងថាទោះបីជាអជាតសតោនោះបានធ្វើបុណ្យជាមួយព្រះសម្មាសម្ពុទ្ធរាប់កោតអង្គរាប់អសង្ខ័យអង្គមិនចាំបាច់ថាព្រះពុទ្ធមួយអង្គទេព្រះពុទ្ធរាប់អសង្ខ័យអង្គដែលគង់ទម្រាបគ្នាតាំងពីឋានមនុស្សរហូតដល់ឋានតាវតឹងហើយនាំប្របាទអជាសតៈនឹងដាក់បាទប្រគេនគ្រប់ប្រពុតទាំងអស់ឲ្យសុំរំដោះកម្មពីនឹងក៏មិនរួចឡើយឃើញទេនេះជាការពិតការពិតមិនវិញអញ្ចឹងមិនវិញអញ្ចឹងអញ្ចឹងអង្គុលីមៀមិនវិញអញ្ចឹងហើយរឿងនេះវាគ្រាន់តែជារឿងពិតវាអញ្ចឹងឯងណាពីព្រោះមនុស្សដែលកត់សម្លាប់ទី1ពាក់ព័ន្ធនឹងកម្មពីវិរិយពីពពជាតិមកអ្នកទាំងអស់គ្នានឹងសិតតែធ្លាប់បៀតបៀនកត់ធ្លាប់សម្លាប់គាត់ពីមុនមកឃើញទេហើយបើយើងគិតស៊ីសងវិញវាសមស្មើសម្លាប់ម្ដងម្នាក់ក៏ប៉ុន្តែបាបវាអត់មានរឿងស្មើរឿងឈ្នះរឿងចាញ់ទេក៏ប៉ុន្តែនៅក្នុងនឹងដែលមិនអាចឲ្យអង្គុលីមៀលមិនបានសម្រេចអ្នកផលសំទោសមិនអាចហាមមិនអោយសម្រេចមគ្គផលឬថាមិនអាចអោយកត់ធ្លាក់នរោមកពីកតាច្រើនយ៉ាងទី1គឺជួបព្រះសម្មាសម្ពុទ្ធបើមិនជួបព្រះសម្មាសម្ពុទ្ធបានស្ដាប់ធម៌ទេគ្មានអ្វីហាមប្រាមមិនអោយធ្លាក់នរោបានទេទី2ដោយសារអង្គុលីមៀលសន្សំបារមី100,000កាប់មកហើយឃើញទេ100,000កាប់ហើយមិនមែនល្អបន្តិចពេលបួសនឹងទេ100,000ផែនដីមកហើយសេចក្តីល្អគាត់នឹងមានន័យថា100,000ផែនដីមកហើយបើប្រៀបបាបសម្រាប់គេប៉ុណ្ណឹងដូចជាយោធូលីមកក្របទៅប្រៀបជាមួយនឹងផែនដីទាំងមូលអញ្ចឹងក៏ប៉ុន្តែយើងគ្រាន់តែសិក្សាប្រវត្តិលោកបន្តិចប៉ុណ្ណឹងឃើញតែសេចក្តីអាក្រក់របស់លោកតែសេចក្តីល្អរបស់លោកនោះ100,000ផែនដីមកហើយ
នរណាទៅគណនីអស់សេចក្តីល្អរបស់លោកនេះទី3ម្យ៉ាងទៀតគាត់មិនទាន់បានធ្វើកម្មណាមួយដែលរារាំងមគ្គផលនេះមិនបានសម្លាប់ឪពុកមិនបានសម្លាប់ម្ដាយមិនបានបំបាយសង្ឃមិនបានញ៉ាំងលហិតព្រះសម្មាសម្ពុទ្ធឲ្យពុះពងស្អីទៀតមិនបានសម្លាប់ព្រះអរហន្តអនន្តរីកម្មទាំង5ហ្នឹងអត់បានធ្វើត្រង់តែបន្តិចទៀតទេពួកពេលនោះរៀបសម្លាប់ម្ដាយហើយត្រង់តែបន្តិចទៀតដាក់ម្ដាយទៅមកកបិតមកគឺចប់នឹងចឹងដូច្នេះប្រសិនបើយើងសម្លឹងទៅមើលកម្មប៉ុណ្្នឹងយើងថាមិនគួរឡើយមិនគួរឡើយនឹងសម្រាប់យើងមើលឃើញតែពេលមកផ្លេតប៉ុណ្្នឹងឯងយើងវិនិច្ឆ័យតែទៅលើអ្វីដែលយើងពិចារណាបានមកផ្លេតមកផ្លេតប៉ុណ្្នឹងឯងប៉ុន្តែខ្សែជីវិតរបស់សត្វលោកនេះសង្សារវដ្តវែងឆ្ងាយបាទសង្សារវដ្តវែងឆ្ងាយអាត្មាឧទាហរណ៍ឧទាហរណ៍មនុស្សម្នាក់ធ្លាប់ធ្វើជាមេកងពលពតសម្លាប់មនុស្សអស់ច្រើនមិនមែនតាន់ស្លាប់អស់ទេណាអ្នកសម្លាប់មនុស្សអស់ច្រើនសម័យពលពតណាមិនតាន់ស្លាប់អស់ទេអ្នកខ្លាំងក៏កំពុងមកធ្វើបន់ជាមួយយើងអ្នកខ្លះក៏កំពុងតែស្ដាប់អាត្មាទេសនឹងផងគាត់នឹកឃើញរឿងគាត់ផងដែរក៏ប៉ុន្តែគាត់បដូរស្រុកបដូរកន្លែងគាត់សាងល្អសាងល្អយើងក៏ស្រឡាញ់គាត់ថឹងតាំងស្គាល់គាត់មកគាត់ជាមនុស្សល្អយើងមិនដែលដឹងថាគាត់អាក្រក់ទេប្រសិនបើយើងស្គាល់ថាគាត់ហ្នឹងឯងអ្នកសម្លាប់បងប្អូនយើងមកពូជពីមុនមកសុទ្ធតែយើងទទួលយកបានទេសេចក្តីល្អដែលគាត់ធ្វើលើហ្នឹងទទួលយកមិនបានទេប៉ុន្តែក្រោយតែយើងមិនបានដឹងអា4 10ឆ្នាំ20ឆ្នាំមុន30ឆ្នាំមុនដែលគាត់ធ្វើអាក្រក់នោះគាត់លាក់បាំងបាត់នោះយើងក៏ទទួលស្គាល់គាត់ថាគាត់ល្អឃើញទេនឹងផ្លែក្រណលើកឧទាហរណ៍ប្រៀបធៀបម្យ៉ាងទៀតមនុស្សដែលធ្វើល្អមួយជីវិតមកហើយធ្វើល្អច្រើនណាស់ប៉ុន្តែមកជួបយើងម្ដងគាត់ហ្នឹងក៏ធ្វើសេចក្តីអាក្រក់ដល់យើងតែម្ដងយើងក៏ខឹងគាត់ណាស់គាត់នេះអាក្រក់ឆ្លើយដើរមើលមុខអញដើរគៀសអញខឹងតែមកខឹងយកមែនទែនគាត់ក៏ដើរប៉ះបន្តិចអីទេហ៎ប៉ុន្តែបើយើងស្គាល់ប្រវត្តិគាត់ពីដើមថាគាត់ជាមនុស្សល្អជួយសង្គមច្រើនសេចក្តីអាក្រក់បន្តិចហ្នឹងមិនគួរលុបបោះគាត់ឯងព្រោះប្រសិនបើដាស់តឿនគាត់គាត់អាចកែខ្លួនបានអញ្ចឹងគាត់អាចកែខ្លួនបានអ្នកធ្វើល្អយូរយ៉ាងហើយក៏មកធ្វើសេចក្តីអាក្រក់អញ្ចឹងអញ្ចឹងបើគាត់កែខ្លួនវិញសេចក្តីល្អនោះជាប់មកទៀតអាក្រក់មកផ្លេតហ្នឹងត្រូវវិនិច្ឆ័យបាត់បង់ទៅវិញដូចអង្គុលីមៀលហ្នឹងមិនមែនដោយសារតែជួបព្រះសម្មាសម្ពុទ្ធទេមិនហេតុតែប៉ុណ្្នឹងអញ្ចឹងបានថាត្រូវលើកហេតុច្រើនយ៉ាងកត្តាសំខាន់បំផុតរបស់អង្គុលីមៀលគឺការភ្ញាក់ខ្លួនឃើញទេគឺការភ្ញាក់ខ្លួនបូកផ្សំជាមួយនឹងបារមី100000កាប់មកបូកផ្សំជាមួយនឹងជួបសប្បុរសដូចជាព្រះសម្មាសម្ពុទ្ធកត្តាច្រើនយ៉ាងអញ្ចឹងណានឹងអញ្ចឹងបូកផ្សំនឹងគាត់មិនតាន់បានធ្វើកម្មដែលរារាំងតែប្រសិនបើគាត់មិនមានហេតុណាមួយគ្រប់គ្រាន់ក្នុងហេតុទាំង4ហ្នឹងទី1មិនមានបុណ្យគ្រប់អាសានកាប
ទី2មិនមានបានជួបព្រះសម្មាសម្ពុទ្ធទី3ធ្វើកម្មដែលមិនអាចគួរឲ្យត្រាស់ដឹងបានដូចជាអនន្តរកម្មហ្នឹងទី4មិនបានជួបចង់ដឹងថាព្រះពុទ្ធសាសនាយើងអាចថិតថេរគង់នៅបានយូរដោយហេតុណានេះមានពួកព្រាហ្មណ៍ខ្លះក៏បានទូលសួរផងដែរហើយព្រះពុទ្ធសាសនាដែលសាបសូន្យទៅដោយឆាប់រហ័សហ្នឹងដោយហេតុណាទៀងសូមមេត្តានិមន្តពយល់ពុទ្ធបរិស័ទនិងខ្ញុំករណាផងទៀងសូមអរគុណសូមអនុមោទនាណែអញ្ចឹងយើងត្រូវយល់អំពីពាក្យថាព្រះពុទ្ធសាសនាសិនណាឥឡូវមុននឹងឆ្លើយបញ្ហានឹងថ្មសុំសួរញាតិញោមឲ្យឆ្លើយគ្រប់គ្រប់គ្នាណាឆ្លើយគ្រប់គ្នាបានណាថ្មសួរអញ្ចេះសួរថាព្រះពុទ្ធណាព្រះពុទ្ធជាព្រះពុទ្ធសាសនាទេតួព្រះពុទ្ធគឺព្រះពុទ្ធអង្គតែម្ដងគឺព្រះសម្មាសម្ពុទ្ធសមណគោតមនឹងតួព្រះអង្គនឹងគឺជាព្រះពុទ្ធសាសនាឬអត់អត់ទេតួអង្គព្រះអង្គទាំងមូលនឹងជាពុទ្ធសាសនាអត់តែញោមខាងក្រោយអត់ឆ្លើយនឹងមិនឥឡូវចង់បោះឆ្នោតអ្នកឆ្លើយថាតួព្រះពុទ្ធនឹងជាពុទ្ធសាសនាលើកដៃមើលណែណែចុះប្រសង់ជាពុទ្ធសាសនាដែរឬទេជាតួពុទ្ធសាសនាដែរឬទេតួប្រសង់ជាតួពុទ្ធសាសនាដែរឬទេហ្នឹងហើយអញ្ចឹងមិនសួរឲ្យគិតវត្តអារាមជាតួពុទ្ធសាសនាដែរឬទេឥឡូវដឹងទៅណាហ្នឹងហើយជាតួអង្គព្រះពុទ្ធសាសនាតែម្ដងព្រះពុទ្ធក៏មិនមែនដែរមិនមែនទេព្រះសង្ឃក៏មិនមែនទេព្រះធម៌ទៅមែនហ្នឹងហើយហ្នឹងទៅមែនហ្នឹងហើយវត្តអារាមក៏មិនមែនដូនជីតាជីក៏មិនមែនព្រះសង្ឃក៏មិនមែនព្រះពុទ្ធសាសនាយើងវេញពាក្យហ្នឹងគឺពុទ្ធសាសនាណាណាសាសនាហ្នឹងគឺជាអវាទជាមេរៀនជាព្រះធម៌របស់ព្រះសម្មាសម្ពុទ្ធហ្នឹងហើយព្រះពុទ្ធគឺជាអ្នករកឃើញដូចថ្មសួរថាអឺឆ្នាំអីសម្រាប់កសព្យាបាលជំងឺកូរ៉ូនចាញ់ស្អីគីនីនអញ្ចឹងអ្នករកឃើញនឹងឈ្មោះអីចាំហ្មងភ្លេចហ្មងហ្នឹងហើយអញ្ចឹងអ្នករកឃើញនឹងជាឆ្នាំទេមែនទេឆ្នាំជាអ្នករកឃើញទេមែនទេប៉ុន្តែមានមនុស្សអ្នករកឃើញឆ្នាំផ្សេងអ្នករកឃើញផ្សេងយល់ទេអរប្រអប់ឆ្នាំជាឆ្នាំទេមែនទេបត្រៃបេដកសភៅនឹងតួសភៅនឹងជាពុទ្ធសាសនាទេជាពធទេក៏មែនដែរសភៅនឹងក្រត់ដូចជាប្រអប់ដាក់ឆ្នាំអញ្ចឹងយល់ទេតួអសរនឹងជាធัวទេមិនមែនទេមែនជាពុទ្ធសាសនាទៀតវាគ្រាន់តែជាគំនូសដើម្បីបង្ហាញធัวប្រសិនបើអសរហ្នឹង
គឺជាតួធោពិតប្រកបចឹងអ្នកមើលបៃតងទាំងអស់មើលទៅឃើញធោយល់ធោដូចគ្នាហេតុអីបានជាអ្នកខ្លះមើលទៅថាអត់យល់ឃើញឲ្យកឡោតថាមិនមែនធោមិនមែននៅលើអសរទេគឺនៅក្នុងន័យក្នុងអត្តន័យដ៏មានជ្រៅប៉ុន្តែអានឹងដូចផែនទីចឹងយល់ទេចឹងបានអ្នកខ្លះទិញបៃតអត់រៀនទេទិញទុកផ្សាយអង្គមបៃតបត្រៃបៃតដែលជាសៀវភៅនឹងមិនខុសពីផែនទីទេតែហត់ដូចផែនទីគឺគូដាក់លើกระดาษមួយគូផែនទឹកផែនដីនៅលើនឹងសួរថាតើกระดาษនឹងជាផែនដីពិតឬមិនមែនទេប៉ុន្តែវាចង្អុលបង្ហាញទស្សនវិជ្ជផែនដីទាំងឡាយប៉ុន្តែមនុស្សអ្នកមើលនឹងអ្នកខ្លះមើលយល់អ្នកខ្លះមើលមិនយល់ពីព្រោះអីពីព្រោះរបស់នឹងវាមិនមែនផែនដីមែនតើវាមិនមែនជាទឹកមែនតើកណ្ដោះ Q ថាទឹកទៅពួកបៃតងនោះគឺភ្នំអីចឹងទៅឬក៏លឿងតិចទៅយល់ទេយល់នឹងព្រះពុទ្ធមិនមែនជាពុទ្ធសាសនាតែជាអ្នករកឃើញព្រះពុទ្ធសាសនាព្រះសង្ឃមិនមែនជាពុទ្ធសាសនាទេតែជាសមាជិកអ្នកទទួលគោរពតាមព្រះពុទ្ធសាសនាញាតិញោមក៏អញ្ចឹងវត្តអារាមក៏មិនមែនជាពុទ្ធសាសនាដែរក៏ប៉ុន្តែជាសម្ភារៈកើតឡើងដោយមានពុទ្ធនិយមនៅក្នុងចិត្តនៃអ្នកកាន់អញ្ចឹងទៅត្រូវបង្កើតទីវត្តទីអារាមជាគ្រឿងសម្គាល់ថាទីនេះគឺជាកន្លែងអ្នកកាន់ព្រះពុទ្ធសាសនាប្រសិនបើអស់អ្នកកាន់ពុទ្ធសាសនាហើយវត្តនៅតែជាវត្តដូចនៅឥណ្ឌាអញ្ចឹងវត្តពយេតពួននៅវត្តកន្លែងវេលវ័ននៅប៉ុនអស់ប្រសងអស់អីទៅអ្នកនៅនោះដឹងថាកន្លែងពុទ្ធសាសនាទេអត់ទេហ្នឹងហើយវាអត់មានដឹងអីទេវត្តនោះអញ្ចឹងពុទ្ធសាសនាគឺនៅក្នុងអវាទនៅក្នុងមេរៀនទៅជាពុទ្ធសាសនាអញ្ចឹងបើកាលណាយើងយល់ព្រះពុទ្ធសាសនានៅក្នុងមេរៀនរបស់ព្រះសម្មាសម្ពុទ្ធយើងកាត់បន្ថយទៅចិត្តចំពោះអ្នកកាន់ហើយយើងរាល់ថ្ងៃអ្នកខ្លះបាក់សទ្ធាជាមួយពុទ្ធសាសនាព្រោះហេតុតែមានអ្នកកាន់នឹងធ្វើខុសមែនទេអ្នកកាន់នឹងធ្វើខុសលោកសង្ឃធ្វើខុសតាអាចារ្យធ្វើខុសអញ្ចឹងទៅស្រាប់តែអស់សទ្ធាជាមួយព្រះពុទ្ធតែមកទៅរឿងអីទៅអស់សទ្ធាជាមួយព្រះអង្គព្រះអង្គមានអីធ្វើយើងមានអីទៅរើត្រូវទៅអន់ចិត្តជាមួយពុទ្ធសាសនាពុទ្ធសាសនានៅតែថ្លៃថ្លាជានិច្ចសរុបមកមើលហាមទី1មិនឲ្យធ្វើបាបអញ្ចឹងនៅពេលដែលនរណាម្នាក់ធ្វើបាបនឹងធ្វើអាក្រក់នឹងមានន័យថាដើរផ្ទុយពីព្រះពុទ្ធសាសនាបាត់ទៅហើយហើយដល់យើងខឹងយើងឈប់កាន់ដែរមានន័យចូលរួមជាមួយតែគ្នាខទី1នៅក្នុងព្រះបិដកទី1នោះគឺហាមមិនឲ្យធ្វើអំពើអាក្រក់អញ្ចឹងស្អីក៏ដោយឲ្យតែអាក្រក់ព្រះអង្គហាមទាំងអស់អញ្ចឹងបើសាវកណានីមួយធ្វើខុសមានន័យថាអ្នកនឹងដើរផ្ទុយជាមួយនឹងព្រះពុទ្ធសាសនាហើយបើយើងគ្រាន់តែខឹងអ្នកនឹងឈប់កាន់ពុទ្ធសាសនាដែរមានន័យថាយើងដូចតែគ្នាយើងអត់យល់ដូចគ្នាយើងសម្គាល់ពុទ្ធសាសនានៅលើអ្នកកាន់អញ្ចឹងណាហ្នឹងហើយយើងក៏មិនតែបើអ្នកយល់ពុទ្ធសាសនាអញ្ចឹងញាតិញោមដោយភិក្ខុ5អង្គកាលពីសម័យព្រះសម្មាសម្ពុទ្ធកស្សបៈនៅពេលដែលឃើញភិក្ខុសង្ឃទាំងឡាយលែងធ្វើល្អលែងគោរពព្រះវិន័យលែងស្អីទាំងអស់គិតតែសប្បាយគិតតែអនេសនៈពេញទីទាំងអស់លោកប្របាក់នៅលោកមិនមែនគិតចេញពីពុទ្ធសាសនាទេគឺលោកសង្វេគថាកាលណាលោកនៅក្នុងសង្គមបែបនឹងខ្លាចលោកប្រមាថដែរអញ្ចឹងលោកត្រូវតែស្វែងរកកន្លែងដ៏សមគួរគោរពប្រតិបត្តិឲ្យបានល្អពីនេះយល់យល់ថាម៉េចនេះឯងទៅយល់ព្រះពុទ្ធសាសនាឃើញព្រះសង្ឃដតីធ្វើអត់ល្អលោកអត់បានឃើញថាព្រះពុទ្ធសាសនាអត់ល្អទេឃើញថាមនុស្សប្រមាថច្រើនណាស់ឃើញទេមនុស្សប្រមាថច្រើនណាស់
មនុស្សអត់បានប្រព្រឹត្តតាមធម៌ទេបើអាត្មាអញនៅរួមជាមួយខ្លាចឆ្លងតាមដូច្នេះត្រូវតែរកឱកាសដ៏ល្អដើម្បីគោរពប្រតិបត្តិតាមធម៌វិន័យដ៏ល្អនេះឯងទៅយល់ព្រះពុទ្ធសាសនាហើយបើឃើញលោកធ្វើអញ្ញាញ័យពេញនឹងឈប់កាន់ពុទ្ធសាសនាដែរមានន័យថាយើងក៏អត់យល់អីបន្តិចអំពីព្រះពុទ្ធសាសនាទេភិក្ខុ5អង្គហ្នឹងលោកទៅភ្នំទៅហើយសន្យាគ្នាថាបើនរណាស្រឡាញ់ជីវិតណែងចុះទៅវិញចុះដាក់បង្អងឡើងហើយបើថាមិនចុះទេកាត់បង្អងកុំឲ្យមានដូចថាប្រតិបត្តិប្រតិបត្តិទៅខ្លាចស្ដាយជីវិតចុះមកវិញរួចស្ម័គ្រចិត្តនៅហ្នឹងថ្ងៃទី1មួយអង្គសម្រាប់ព្រះរហន្តថ្ងៃទី2មួយអង្គទៀតសម្រាប់ជាព្រះអនាគាណែហើយ4អង្គ3អង្គទៀតហ្នឹងមិនបានសម្រាប់ទេតែអស់ជីវិតទៅកាន់ស្ថានសួគ៌ទាំងអស់វាលែងមួយអង្គទៅបរិនិព្វានបាទនេះឯងទៅឈ្មោះថាជាអ្នកយល់នៅអវាទរបស់ព្រះសម្មាសម្ពុទ្ធយល់ពុទ្ធសាសនាព្រោះអត់ទៅអត់ទៅជាមួយនរណាធ្វើអាក្រក់អត់ទៅជាមួយនរណាធ្វើមិនល្អតែកំណត់ដឹងបានថានេះជារឿងបុគ្គលអ្នកមានបាបតែព្រះពុទ្ធសាសនានៅតែល្អយល់ទេនឹងពុទ្ធសាសនាអត់អាក្រក់ទេទី1មិនឲ្យធ្វើអាក្រក់អាក្រក់គ្រប់បែបយ៉ាងទាំងអស់ទី1ទី2ឲ្យធ្វើល្អអញ្ចឹងបើគេអត់ធ្វើល្អមានន័យថាមិនធ្វើតាមអវាទរបស់ព្រះអង្គហើយទី3ជំរះចិត្តឲ្យស្អាតនឹងដែលពុទ្ធសាសនាដែលសរុបមកមានប៉ុណ្ណឹងប៉ុន្តែអង្គវិចាយទៅទៀតមាន9ប៉ុន្តែមកសរុប3នឹងចោះសនុកចាំទី1សពបាបសអាករណังគឺមិនធ្វើបាបទាំងឡាយអំពើអាក្រក់ទាំងឡាយទី2កុសលសោប្រសੰបត្តិគឺធ្វើសេចក្តីល្អគ្រប់បែបយ៉ាងណែរហូតទៅដល់ថ្នាក់ល្អដល់សមាធិចិត្តទៅទៀតសំបីទៅគំនិតគុំគួនបៀតបៀនអ្នកដតីមើលងាយមើលថោកក៏អត់មានដែរនឹងជាថ្នាក់កុសលសោប្រសੰបត្តិដល់ទៅសច្ចតប្រយោតបណ្ណឹងគឺត្រូវបរិសុទ្ធដោយបញ្ញាកាត់ផ្តាច់នៅឫសគល់នៃបាបអកុសលទាំងពួងឃើញទេប៉ុន្តែទាំងអស់នេះរុងរឿងរីកចម្រើនទៅបានដោយហេតុ5យ៉ាងញាតិញោមណែ5យ៉ាងនៅក្នុងគម្ពីរអង្គុត្តរនិកាយបញ្ចកនិបាតទី1សក្កច្ចំធម្មំសនន្តិពុទ្ធបរិស័ទស្ដាប់ព្រះធម៌ដោយសេចក្តីគោរពនេះយកការស្ដាប់គ្រប់ពេលទាំងអស់ព្រះអង្គឲ្យយកការស្ដាប់នឹងជាសំខាន់ណាស់នៅក្នុងហេតុដែលនាំឲ្យកើតបញ្ញាមាន3រាប់ការស្ដាប់នឹងចូលមួយផងសតមយៈបញ្ញាបញ្ញាកើតដោយសារការស្ដាប់ព្រះអង្គបញ្ចូលទៅសត្វទាំងឡាយគ្មានបញ្ចូលតាមអីក្រៅពីបង្រៀនការបញ្យលឲ្យស្ដាប់នឹងទេហើយញាតិញោមមិនស្ដាប់ទេដុតធូបឲ្យអស់មកផ្សារទៀតក៏អត់យល់សាកមើលសាកមើលណាហ្នឹងឥឡូវបានយល់ថាពុទ្ធមិនមែនពុទ្ធសាសនាតែជាអ្នករកឃើញពុទ្ធសាសនាព្រះសង្ឃមិនមែនជាពុទ្ធសាសនាតែជាសមាជិកអ្នកទទួលគោរពតាមព្រះពុទ្ធសាសនាណាអានឹងពាក្យហ្នឹងបើអត់ស្ដាប់ឮអត់ឮអត់ហ្នឹងហើយដុតធូបបើឮដុតចោលមិនអីទេចង់ដុតនោះថាស្រួមស្រួលគេថាអាត្មាទៀតលើប៉ុន្តែនេះជាការពិតបញ្ញាទី2ចិនតាមយៈបញ្ញាកើតដោយសារការគិតពិចារណាទី3ភាវនាមយៈបញ្ញាកើតដោយការចម្រើនបើរាប់អំពីហេតុដែលនាំឲ្យចម្រើនទៀតទី1គឺពុទ្ធបរិស័ទស្ដាប់ធម៌ដោយសេចក្តីគោរពហើយពេលដែលស្ដាប់ធម៌ដោយសេចក្តីគោរពហ្នឹងមានន័យថាម៉េចមានន័យថាម៉េចវាទោះសពះរហូតបានឈ្មោះថាគោរពអាហ្នឹងជាគោរពបែបខាងក្រៅម្យ៉ាងហើយណា
នឹងក៏ជាគោរពម្យ៉ាងហើយម្យ៉ាងទៀតគឺតាំងចិត្តស្ដាប់ឲ្យយល់នឹងឯងឈ្មោះថាការស្ដាប់ដោយសេចក្ដីគោរពនឹងតាំងចិត្តស្ដាប់ឲ្យយល់សោះសូសាងលិបតេបញ្ញាការស្ដាប់ធัวដោយល្អរមែងបាននៅបញ្ញានឹងគឺការស្ដាប់ដោយយកចិត្តទុកដាក់ស្ដាប់ឲ្យយល់អញ្ចឹងបានជាអាត្មាទៅសំដែងធัวនឹងអាត្មាមិនចង់ឲ្យញាតិញោមប្រើពាក្យថាចង់បានបនបានស្ដាប់ធัวអាហ្នឹងក៏ត្រូវប៉ុន្តែវាគេហៅថាវាបុរាណពេកណាតាមពិតអាត្មាចង់ឲ្យញាតិញោមយល់បនដែលប្រកបដោយការយល់ទៅជាបនច្រើនមិនចង់បានបនទេស្ដាប់ឲ្យយល់ហើយធ្វើបនប្រកបជាមួយនឹងការយល់ការធ្វើបនដោយយល់នឹងឯងបានបនច្រើនមហាកុសលទី1សោមនស្សសហកតាំងញាណសម្បយុត្តាំងអសង្ខារិកាំងគេណាមហាកុសលដែលប្រព្រឹត្តទៅជាមួយសោមនស្សរីករាយក្នុងបុណ្យកុសលហើយយល់ត្រូវណាមានការយល់ត្រូវក្នុងបុណ្យកុសលហ្នឹងបុណ្យហ្នឹងគឺល្អមែនទែនអញ្ចឹងបើខ្វះការយល់សួរថាឲ្យបុណ្យកើតដោយបញ្ញាយ៉ាងម៉េចអញ្ចឹងហេតុដែលនាំឲ្យពុទ្ធសាសនារីកចម្រើនទី2ពុទ្ធបរិស័ទសិក្សាព្រះធម៌ដោយសេចក្តីគោសិក្សាដោយគោរពនឹងសិក្សាម៉េចគឺសិក្សាដោយការផ្ទៀងផ្ទាត់ឲ្យត្រឹមត្រូវមិនមែនថាបើមិនយល់ក៏ហីទៅខុសក៏ខុសសិនទៅមែនទេគឺត្រូវតែផ្ទៀងផ្ទាត់ជាមួយសប្បុរសជាមួយគ្រូជាមួយអ្នកប្រាជ្ញហ្នឹងឲ្យបានច្បាស់លាស់កុំចាត់បងនៅសេចក្តីសង្ស័យមិនត្រូវធ្វើទាំងសេចក្តីសង្ស័យព្រះសម្មាសម្ពុទ្ធមិនឲ្យយើងធ្វើអ្វីទាំងសេចក្តីសង្ស័យទេបើសង្ស័យត្រូវតែជីកសួរឲ្យច្បាស់ណាត្រូវតែជីកសួរឲ្យច្បាស់ចាំធ្វើទី3ពុទ្ធសាសនារុងរឿងរីចម្រើនទី3សក្កច្ចំធម្មំសច្ឆេយន្តិសច្ឆេយន្តិនឹងគឺថាស្វាធ្យាយស្វាធ្យាយនឹងគឺសំដៅទៅដល់អ្វីណាដែលយើងចេះហើយដែលយើងចាំហើយសិក្សារៀនសូត្រហើយនឹងត្រូវរំលឹកជារឿយរឿយរំលឹកសារឡើងវិញជារឿយរឿយអង្គសំដែងឲ្យថាអសច្ឆេយមលាមន្តាមុនជាមន្ទិលនៃការមិនស្វាធ្យាយចេះប៉ុណ្ណាក៏ដោយអត់ស្វាធ្យាយអត់ស្វាធ្យាយភ្លេចទេនឹងឲ្យដូចស្មារៀនអង់គ្លេសនៅស្រុកខ្មែរអញ្ចឹងអង់គ្លេសថ្មប៉ាកែប៉ុន្តែ speak ខ្មែរ well អត់តែនិយាយអង់គ្លេសហ៎មិញបានទី3ហើយហ្នឹងហើយទី4ហ្នឹងសក្កច្ចំធម្មំឧបបរខន្តិគឺត្រូវតែឧស្សាហ៍សន្តានាអញ្ចឹងណាឧស្សាហ៍សួរឧស្សាហ៍សន្តានាសំបីតែយើងយល់ហើយក៏ដោយគឺត្រូវតែសាកសួរឲ្យជាក់ច្បាស់ក្រែងលោយល់ខុសនឹងឲ្យច្បាស់គឺព្រះអង្គយកការច្បាស់នឹងថ្មងមានតែការច្បាស់ទេដែលអាចតម្រង់ធម៌វិន័យរបស់ព្រះអង្គបានអញ្ចឹងណាណាទាំងញាតិញោមទាំងភិក្ខុសង្ឃនឹងអញ្ចឹងបងសក្កច្ចំធម្មំឧបបរខន្តិនឹងគឺចូលទៅសាកសួរចូលទៅសង្កេតអត្តន័យទៀងទាត់ជាមួយនឹងគ្រូជាមួយនឹងសាមណៈដែលជាអ្នកចេះដឹងនោះជាពហុសោតនឹងអញ្ចឹងហើយចំណុចទី5បានសិក្សាបានចេះបានត្រួតត្រងបានសាក់សួរអស់សេចក្តីសង្ស័យហើយសក្កច្ចំធម្មំបដិបច្ចន្តិគឺគោរពប្រតិបត្តិដោយសេចក្តីគោរពហ្នឹងហើយចំណុច5នេះឯងជាចំណុចដែលឲ្យព្រះពុទ្ធសាសនារុងរឿងរីចំចម្រើននឹងចឹងសូមអនុមោទនាហើយវិនិច្ឆ័យទៅវិញដោយហាត់5ដែរក្រណផ្ទុយគ្នាមកដាក់អអអខាងដើមមកគឺមិនណាទី1មិនស្ដាប់ធម៌ដោយសេចក្តីគោរពទី2មិនសិក្សាដោយសេចក្តីគោរពទី3មិន
មិនស្វាត់ស្វាយមិនត្រួតត្រងហ្នឹងហើយស្វាត់ស្វាយត្រួតត្រងទុកហ្នឹងដោយសេចក្តីគោរពទី4មិនសាកសួរមិនសន្តានាដើម្បីឲ្យជាក់ច្បាស់ហ្នឹងហើយទី5ទាំងមិនគោរពប្រតិបត្តិដោយពាក្យមួយថាសំឡោឆ្ងាញ់ដោយសារគ្រឿងពុកម៉ែរងរឿងដោយសារកូនសំឡោឆ្ងាញ់ដោយសារគ្រឿងពុទ្ធសាសនារងរឿងក៏ដោយសារសាវៈឃើញទេនៅពេលដែលព្រះសម្មាសម្ពុទ្ធជាអង្គម្ចាស់ផ្ទុំនៅលើក្រេតូចពេលនោះគេបូជាផ្កាច្រើនណាស់ញាតិញោមមនុស្សក៏បូជាទេវតាក៏បូជានិយាយពីផ្កានឹងត្រឹមស្មងត្រឹមជាគួងតាមផ្លូវណាសំបីតែធម្មជាតិនឹងក៏ចេញផ្កាបូជាព្រះអង្គដែរខុសកាលហៅថាអកាលបុប្ផាអកាលបុប្ផានឹងគឺមិនត្រូវរដូវផ្កាក៏ផ្កាដែរចេញផ្កាមកបូជារយរាយលើផ្កាយរបស់ព្រះអង្គទាំងមនុស្សទាំងទេវតាក៏បូជាស្រាប់តែព្រះអង្គងាកមករកព្រះអនន្តថាមនីលអនន្តតថាគតមិនឈ្មោះថាពុទ្ធបរិស័ទបូជាដោយហេតុត្រឹមប្រមាណប៉ុណ្ណេះឡើយប៉ុណ្្នឹងមិនឈ្មោះថាជាការបូជាទេលុះតែភិក្ខុភិក្ខុណីឧបាសកឧបាសិកាសិក្សានៅធម៌ដែលតថាគតសំដែងហើយដោយសេចក្តីគោរពត្រួតត្រងដោយសេចក្តីគោរពប្រតិបត្តិដោយសេចក្តីគោរពនោះទៅឈ្មោះថាជាការបូជាតថាគតដោយសូមអនុមោទនាញាតិញោមសាកសួរបាសិកានៅវត្តអុកឡិនបាទសួរថាអ្នកជាប់សិល5ហ្នឹងមិនទៅអបាយភូមិមែនពិតទេទេឲ្យតែពិតប្រកបថាជាប់រហូតប៉ិនក្រែងលោកវាមិនរហូតហ្នឹងណាធោពិតគ្មានធោលួងលោមទេញាតិញោមមុននឹងអាត្មាឆ្លើយអ្នកខ្លះដែលមានសទ្ធាទន់ខ្សោយនៅពេលដែលប្រាប់ការពិតនឹងច្រើនតែភ័យហើយបាក់សទ្ធាអញ្ចឹងហើយបានគេចេះតែបោកបានហ្នឹងឯងបើមានវិធីសាស្ត្រថាធ្វើនេះទៅពិតជាបានឋានសួគ៌អានឹងឆាប់ចាប់យកបានហើយអ្នកដែលចាញ់បោកគេហ្នឹងមិនមែនតែស្រុកខ្មែរទេស្រុកអមេរិកហ្នឹងក៏ចាញ់បោកញុយលើអាត្មាលើកច្រើនបន្តិចបានយល់ក៏មានសមណៈព្រាមខ្លះជាអ្នកចម្រើនចិត្តនឹងនៅក្នុងកម្មវិភង្គសូត្រព្រះអង្គសម្ដែងណាគាត់អាចពិចារណាចិត្តមុខចិត្តក្រោយឃើញហើយអាចមើលចិត្តមុខចិត្តក្រោយរបស់អ្នកដតីឃើញទៀតមានសមណៈព្រាមខ្លះដូចជាតបោះឬក៏ព្រាមអីដែលគាត់មានវិជ្ជានឹងជាងការគាត់តាមដានមើលបុគ្គលនឹងធ្លាប់តែធ្វើបុណ្យតែធ្វើបុណ្យច្រើនដល់ពេលស្លាប់ទៅគាត់ចូលឈានពិចារណាមើលថាតើគាត់នឹងទៅកើតនៅទីណាស្រាប់តែឃើញគាត់បដិសន្ធិនៅក្នុងទេវលោកនៅក្នុងសុគតិភពគាត់ថាអូអ្នកធ្វើបុណ្យទៅកើតឋានសួគ៌អញ្ចឹងណាហើយក៏គាត់ជឿថាឲ្យតែអ្នកធ្វើបុណ្យគឺតែងតែទៅកាន់ឋានសួគ៌អញ្ចឹងគាត់បញ្ញត្តិថាអញ្ចឹងតែម្ដងដល់តែព្រះសម្មាសម្ពុទ្ធព្រះអង្គឯកភាពខ្លះមិនឯកភាពខ្លះកន្លែងដែលព្រាមនឹងឃើញបុគ្គលម្នាក់ធ្វើសេចក្តីល្អហើយស្លាប់ទៅទៅកើតឋានសួគ៌នោះព្រះអង្គឯកភាពបងថាតថាគតឯកភាពពីព្រោះព្រាមនឹងឃើញពិតប៉ុន្តែ
នៅពេលដែលព្រាហ្មណ៍នឹងកំណត់ថាអើយតើជាអ្នកធ្វើបុណ្យនឹងងាប់ទៅតែងទៅកាត់ស្ថានសួគ៌តថាគតមិនឯកភាពទេចំណុចត្រង់ហ្នឹងដែលធ្វើឲ្យយើងជឿការអស់សង្ឃឹមញាតិញោមប៉ុន្តែការពិតគឺអញ្ចឹងមិនបានអញ្ចឹងពីព្រោះនៅក្នុងវិថីជីវិតយើងម្នាក់ម្នាក់នេះគ្មានអ្នកណាធ្វើតែបុណ្យសុទ្ធទេមែនទេគ្មានអ្នកណាធ្វើតែបុណ្យសុទ្ធទេគ្មានអ្នកណាគិតតែល្អរហូតទេឧទាហរណ៍ដូចជានាងមល្លិកាទេវីនិយាយពីស្រីដែលឆ្លាតក្នុងការធ្វើបុណ្យគ្មានពីណាដល់នាងហ្នឹងទេមែនទេប៉ុន្តែនាងហ្នឹងក្បត់ប្តីពេលដែលប្រព្រឹត្តប្រេះប្រាសជាមួយសត្វសណ្ឋនោះហើយក៏ហក់ប្តីទៀតបុណ្យនោះនិយាយពីបុណ្យច្រើនមែនទែនប៉ុន្តែដល់តែពេលចិត្តស្លាប់ដល់តែពេលចិត្តស្លាប់ហ្នឹងរនឹកបុណ្យវាអត់ឃើញនឹកតែរឿងកុហកប្តីហ្នឹងអញ្ចឹងហើយបានជាយើងធ្វើទៀនក៏ដោយធ្វើបុណ្យអីក៏ដោយកុំភ្លេចរៀនអប់រំចិត្តណាហ្នឹងហើយហើយដល់តានាងហ្នឹងគេធ្វើបុណ្យនោះអសតិសទាននាងហ្នឹងជាអ្នកចាត់ចែងហើយទៀនដែលគ្មានអ្នកណាធ្វើដូចប៉ុន្តែចិត្តស្លាប់រឿងបុណ្យហ្នឹងអត់ឲ្យឃើញទេឃើញតែរឿងកុហកប្តីហ្នឹងអញ្ចឹងចិត្តហ្នឹងសើមកដល់ចិត្តសើមកធ្លាក់ទៅរកប្រុសប៉ុន្តែក្រៅពីប្រពន្ធមានអ្នកដឹងណាប៉ុន្តែនាងធ្លាក់ឆាប់ដែរទេធ្លាក់7ថ្ងៃបុណ្យច្រើនទៅរួចពី7ថ្ងៃក៏ទៅកាន់សុគតិភពទៅនៅពេលដែលនាងស្លាប់ភ្លាមណាប្របាទបសេនតិកោសលហ្នឹងបំណងសួរព្រះអង្គថាតើប្រពន្ធរបស់ទូបង្គំនឹងទៅកើតនៅតាណាព្រោះព្រះរាជានឹងគិតថាបើធ្វើបុណ្យប្រហែលមហេសីព្រះអង្គឲ្យមិនកើតឋានសួគ៌ទេគ្មានណាកើតទេពីព្រោះមិនដែលដឹងថាប្រពន្ធនឹងធ្វើអាក្រក់ណាដល់តែមកវត្តចង់សួរព្រះអង្គបណ្ដាចិត្តឲ្យភ្លេចមកសួរមកដល់វត្តភ្លេចទៅវិញមិននឹកឃើញគ្រប់7ថ្ងៃបានព្រះអង្គឲ្យនឹកឃើញសួរព្រះអង្គទៅព្រះអង្គថានាងបដិសន្ធិក្នុងសុគតិភពហើយឯបានព្រះរាជានឹងអរណាបើបនប្រហែលមហេសីទូបង្គំហើយមិនបានឋានសួគ៌ទៀតដឹងពីណាបានណាតែព្រះរាជានឹងមួយជីវិតអត់ដឹងថាប្រពន្ធធ្លាក់នរកទេណាមួយទៀតសមណៈព្រាហ្មណ៍ខ្លះក៏តាមដានមើលមនុស្សដែលធ្វើបាបធ្វើបាណាតិបាធ្វើអីចឹងទៅតែមនុស្សនឹងស្លាប់ទៅកើតឯណាស្រាប់តែអ្នកធ្វើបាបនឹងឃើញធ្លាក់នរកមែនតែធ្លាក់នរកមែនថាឲ្យតែអ្នកធ្វើបាបធ្លាក់នរកដល់តែព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់ព្យាករថាត្រង់ដែលព្រាហ្មណ៍នឹងឃើញថាអ្នកធ្វើបាបធ្លាក់នរកនឹងតថាគតឯកភាពព្រោះជាការពិតប៉ុន្តែដែលព្រាហ្មណ៍បញ្ញត្តិថាឲ្យតែធ្វើបាបសុទ្ធតែធ្លាក់នរកនឹងតថាគតបដិសេធព្រោះអ្នកខ្លះហ្នឹងធ្វើអ្នកបងសណាញ់មកជីវិតគាត់សម្រាប់ជ្រូកសម្រាប់គោអីមកជីវិតក៏ប៉ុន្តែជាតិហ្នឹងគាត់ធ្វើអាក្រក់អញ្ចឹងមែនប៉ុន្តែបុណ្យពីមុនច្រើនណាស់បុណ្យសល់ពីមុនហ្នឹងច្រើនហើយនៅពេលដែលចិត្តស្លាប់ហ្នឹងស្រាប់តែគាត់នឹកឃើញកុសលធម៌ណាមួយឬក៏ដូចព្រានឈ្មោះអរិយៈអញ្ចឹងគាត់ស្ទូចត្រីហ្នឹងអស់50ឆ្នាំជាងហើយដល់ចិត្តស្លាប់ទៅក្រណដល់ត្រៃសរណគមបន្តិចទៅស្លាប់ទៅទៅកាន់ចាតំហារាជការប៉ុន្តែសូត្របាបមុនបាត់ទេមិនបាត់ទេវានៅដដែលទេប៉ុន្តែដោយសារបុណ្យវាមកឲ្យនិមិត្តមុនទៅកន្លែងបុណ្យសិនទៅនឹងចឹងມັນប្រកាសថាឲ្យតែគេធ្វើអាក្រក់រហូតនឹងធ្លាក់ទៅសុទ្ធតែកើតឋានរកទេពីព្រោះវាស៊ីសងគ្នាពេលចិត្តស្លាប់និមិត្តអីឲ្យមុនអានឹងហើយបុណ្យនឹងបាបឧបមាដូចគោសគោខ្មៅអញ្ចឹងញាតិញោមនៅក្នុងគោមកក្រោលនៅពេលព្រឹកនាយកង្វៀលគោត្រូវបើកក្រោលគោនឹងឲ្យចេញតែមួយគត់ឲ្យគោចេញតែមួយគត់
បាបដោយគោខ្មៅបនដោយគោសឱកាសនៃការចេញរបស់គោបើគោសច្រើនជាងឱកាសវាអាចថាគោសនឹងចេញបានច្រើនជាងបើគោសៅខ្មៅច្រើនជាងគឺភាគរយនៃការចេញគោខ្មៅនឹងអាចមានឱកាសចេញបានច្រើនជាងប៉ុន្តែមិនប្រកាសទៀតលោកឧទាហរណ៍អញ្ចេះទោះបីជាគោខ្មៅនឹង100គោសមានតែ10ប៉ុន្តែគោសនឹងវាឈួរនៅចិត្តច្រកទ្វារចេញស្រាប់គ្រាន់តែបើកទ្វារក្រាក់មកគោសចេញបាត់គោខ្មៅច្រើនមែនប៉ុន្តែគោខ្មៅនៅឆ្ងាយយល់ទេដូចអ្នកខ្លះធ្វើអាក្រក់ច្រើនមែនប៉ុន្តែចិត្តស្លាប់គាត់ជ្រះថ្លាទៅឋានសួគ៌សិនហ្នឹងហើយបើគាត់ធ្វើបុណ្យបន្តនៅឋានសួគ៌ទៀតជាសួគ៌រហូតទៅហើយបើអស់វិសួគ៌អត់ធ្វើទៀតធ្លាក់មកវិញមកបាបកញ្ញៃម្ដងហើយបាបនឹងគ្មានអីរំងាប់បានទេបុណ្យនឹងក៏គ្មានអីបាំងបានដែរគ្មានវិធីកាត់គ្រោះបាបចេញបាននេះវាគ្រាន់តែថាបុណ្យឲ្យផលបាបផ្អាកសិនប៉ុណ្្នឹងឯងមួយទៀតមានសមណៈព្រាមខ្លះគាត់ពិចារណារោអ្នកធ្វើបុណ្យហ្នឹងតើអ្នកធ្វើបុណ្យហ្នឹងទៅកើតណាស្រាប់តែឃើញធ្លាក់នរកគាត់ថាអូកុំជឿរឿងបុណ្យធ្វើបុណ្យធ្លាក់នរកទេដល់តែព្រះអង្គថាត្រង់ដែលគាត់ឃើញមនុស្សអ្នកធ្វើបុណ្យនឹងធ្លាក់នរកនឹងគឺជាការពិតក៏ប៉ុន្តែដែលគាត់កំណត់ថាឲ្យតែធ្វើបុណ្យសុទ្ធតែធ្លាក់នរកមិនមែនជារឿងពិតពីព្រោះរឿងគាត់ធ្លាក់នរកមិនមែនរឿងធ្វើបុណ្យទេដោយសារក្នុងចន្លោះនៃការធ្វើបុណ្យនោះគាត់មានបាបនៅពេលដែលចិត្តស្លាប់យល់ទេហ្នឹងហើយអញ្ចឹងឆ្លើយបានប៉ុណ្ណឹងគ្មានអីមកទានារាប់រងទេធូបមែនទេនឹងគឺឆ្លើយអញ្ចឹងចុះធោះស្អីមិនមែនទេណត់ឲ្យតែធ្វើអញ្ចេះទៅរួចបាបឲ្យញោមធ្វើអញ្ចេះទៅឋានសួគ៌ឲ្យញោមនឹងធោះកុហកទេថាអញ្ចឹងអស់សង្ឃឹមហ្នឹងឯងអ្នកដែលទៀងថាឈប់ធ្លាក់នរកណាទល់តែសោតាបណ្ណបុគ្គលញាតិញោមអ្នកដែលទៀងថាឈប់ធ្លាក់នរកសោះតែម្ដងណាសោតាបណ្ណបុគ្គលដោយអាត្មានេះមុខអាត្មានេះមិនតន់ឈប់ធ្លាក់នរកទេមុខលោកគ្រូណាក៏មិនតន់ឈប់ធ្លាក់នរកដែររឿងអីទៅតនីអះអាងថាពិតជាទៅឋានសួគ៌កើតការពិតគឺអញ្ចឹងនឹងពិតដែរឲ្យតែនៅពុទ្ធជនគឺជាអនិច្ចតបុគ្គលនឹងធូរសំដែងអញ្ចឹងពីព្រោះឱកាសនៃការធ្វើអាក្រក់នៅមានសិលរបស់ពុទ្ធជននេះណាវាអាចមានទីបំផុត5មានទីបំផុត5ញាតិញោមឥឡូវយើងចេះតែជាប់សិលដោយសារមិនមានបញ្ហាលំបាកណាមួយបង្ខំយើងឲ្យដាច់ហើយខ្ញុំឈប់ដាច់សិលខ្ញុំកាន់សិលតាមពិតជួនកាលមកពីស្ថានភាពមិនតន់បង្ខំឲ្យយើងដាច់ទៅនោះទេបានតែយើងចេះតែរក្សាបានទីបំផុត5ទី1ពុទ្ធជនអាចដាច់ព្រោះតែទ្រព្យសម្បត្តិណាព្រោះតែទ្រព្យសម្បត្តិដើម្បីទ្រព្យសម្បត្តិក៏កុហកគេទៅធ្វើម៉េចឲ្យតែបានវាទល់តែមានរឿងមកដល់កើតរឿងកុហកចេញមកមែនទេណាព្រោះតែទ្រព្យសម្បត្តិទី2ព្រោះកិត្តិយសទីហោថាធ្លាប់ធ្វើចោលបងចេះធ្លាប់ធ្វើចឹងអត់ទេកុហកបាត់ហ្នឹងហើយហើយបើប្រាប់គេរឿងអាក្រក់ទៅខ្លាចបាត់បង់កិត្តិយសក៏មិនហ៊ានប្រាប់ការពិតនឹងបឋជជននឹងចឹងទី3ព្រោះញាតក៏អាចដាច់សិលបានដែរឧទាហរណ៍ថាទីហោដូចនៅស្រុកខ្មែរយើងជាងកាលគេឲ្យត្រូវរស់ឈាមតកែអីធ្វើថ្នាំឲ្យកូនអញ្ចឹងណាហើយបើមិនរស់ឈាមនឹងមកធ្វើឲ្យកូនទេកូននឹងអាចស្លាប់
អញ្ចឹងពិតជាសម្រាប់តកែនឹងដើម្បីកូនហ្នឹងមែនឬមិនមែនហ្នឹងហើយប៉ិនបើមិនតាន់មានរឿងហ្នឹងអត់សម្រាប់ទេណាអត់ទេនេះឯងហៅថាអន្តសិលទីបំផុតនៃសិលរបស់ពុទ្ធជនមួយទៀតអវយវៈអវយវៈឧទាហរណ៍គេគម្រាមថាបើមិនឈប់កាន់សិលទេកាត់ដៃមកខាងចោលនៅកាន់ទេហើយឧទាហរណ៍ថាអឺបើនៅកាន់សិលទេគឺវាយឲ្យបាក់ថ្មិញអស់កាន់ទេមិនកាន់ទេពុទ្ធជននឹងចូលឯងណាទី5គឺអវយវៈអជីវិតបើគេគម្រាមសម្លាប់ជីវិតប្រកាសជាលះបង់សិលហើយមិនលះបង់ជីវិតទេនៅឃើញរឿងនេះអាត្មាសរសើរជីតាអាត្មាណាគាត់សម័យពលពតក៏គាត់នៅរសាបោសតដែរមានពេលមួយគេយកមន់ឲ្យគាត់សម្លាប់ឲ្យគាត់ធ្វើចុងភៅឲ្យគាត់សម្លាប់មន់ហើយគេប្រាប់ថាជីវិតតែឯងនឹងជីវិតមន់យកមួយណាបើចង់រស់ធ្វើមន់នឹងហើយបើថាមិនចង់រស់ទេអានឹងកុំសម្លាប់មន់គាត់ក៏យប់ហ្នឹងគាត់ថ្វាយបង្គំព្រះអីត្រៀមសម្រាប់ស្លាប់ត្មងគាត់ថាគេក៏ចង់រស់គាត់ក៏ចង់រស់គាត់អត់សម្លាប់ញាតិខ្ញុំគាត់សុខចិត្តឲ្យគាត់ស្លាប់ងាយធ្វើទេហ្នឹងហើយប៉ុន្តែគាត់មានកូនចៅច្រើនស្រាប់តែស្អែកឡើងមន់ឆ្អិនអស់លីងហ្នឹងឆ្អិនអស់ទៅមានអ្នកលោកមកធ្វើឲ្យពួកគេដឹងថាគាត់ត្រូវស្លាប់ចំណែកអរិយបុគ្គលវិញព្រោះទ្រព្យសម្បត្តិក៏មិនដាច់សិលណាព្រោះការងារស្អីស្អីក៏មិនដាច់ឥឡូវនេះរឿងពិបាកជាងគេគឺសរាក្នុងសង្គមយើងគេថាបើមិនចេះផឹកស្រាទេរកការងារធ្វើមិនបានទេស្រុកខ្មែរអីនោះគ្មានពីណារាប់អានទេសង្គមយើងនឹងមិនដឹងសង្គមស្អីទៅវិញហើយពុទ្ធសាសនាចេះថាកាន់ 95% ស្រុកខ្មែរណាបើតាមអាត្មាស្ថិតិមើលថាអ្នកផឹកស្រា 95% វិញល្អជាងត្រឹមត្រូវជាងមែនទេហើយព្រះអរិយបុគ្គលមិនដាច់សិលព្រោះញាតមិនដាច់សិលព្រោះការពារយវៈយវៈមិនដាច់សិលព្រោះជីវិតទេសុខចិត្តដាច់ជីវិតតែមិនដាច់សិលនេះទៅធានារាប់រងបានថាងាប់លែងទៅឋាននរកតែបើសិលនឹងនៅតែដាច់តាមហេតុណានីមួយការធ្លាក់នរកនៅតែមានគ្មានស្អីធានារាប់រងទេព្រះថាធានាអត់បានហើយគ្រូណាមកហ៊ានធានាបានញាតិញោមការពិតអញ្ចឹងការពិតមិនសូវពីរស់ទេការពិតមិនសូវឲ្យយើងសង្ឃឹមកើតទេក៏ប៉ុន្តែយើងជឿក៏ដោយមិនជឿក៏ដោយការពិតនៅតែជាការពិតអញ្ចឹងការលួងលោមថាធ្វើអញ្ចេះទៅតាមឋានសួគ៌អីចឹងចុះគ្រាន់តែជារឿងលួងលោមឲ្យយើងបាត់ភ័យតែប៉ុណ្ណោះមានញាតិញោមនៅអាមេរិកហ្នឹងអឺក្មួយគាត់បួសទៅកន្លែងមួយដែលគេតាំងចិត្តតាំងខ្លួនគេថាគេព្រះពុទ្ធិស័តដំបងឡើយដែលគេថាខ្លួនគេជាសម្ដេចជួនណាត់ចាប់ជាតិអីចឹងណាក្រោយមកធ្វើពុទ្ធិស័តទៅគេសិះចុះបញ្ជីប្រមាណ $10,000បានតំណែងប្រមាណនៅឋានប្រអិនអញ្ចឹងទៅគេចុះបញ្ជីឲ្យអញ្ចឹងមានអ្នកអាមេរិកហ្នឹងចុះបញ្ជីយកខ្លះ20,000ខ្លះ30,000$អីចឹងណាមានអ្នកស្រុកខ្មែរអត់សូវអីទេប៉ុន្តែអ្នកអាមេរិកញ៉ាប់ហ្មងមែនអាមេរិកនេះទេអាមេរិកណានោះទេហ្នឹងហើយគាត់អស់ប្រហែលជាជាង $30,000បានតំណែងទី6នៅឋានប្រអិន
គឺចុះហើយណាហើយគេទានថាជើងគាត់ឈឺហ្នឹងបន្តិចជាហើយព្រោះមានជាណាលួយទៅលួយទៅដល់ទីបំផុតទៅគាត់អស់ទាំងលុយជើងក៏អត់ជាទៅគាត់ភ្ងាខ្លួនមកវិញដល់ភ្ងាខ្លួនមកវិញហ្នឹងក្មួយគាត់ចេះតែបយលទៅបយលទៅបានយល់ដល់បានយល់ទៅគាត់ថាឈប់ជឿហើយគេក៏ហក់អញ្ចឹងបើឈប់ជឿហើយឥឡូវមកជឿត្រូវម្ដងមកធ្វើអំពើជាប្រយោជន៍ម្ដងហើយលោកកសាងសាលាកសាងអីបរិញ្ញក្មេងបរិញ្ញអីឲ្យពូលោកនឹងជួយនឹកឃើញគេធ្លាប់ជួយកន្លែងនោះវារាប់ម៉ឺននោះមិនក៏បានម៉ឺនអីដែរដល់ទៅជួយបាន200ដល់អាធ្វើត្រូវនឹងបានតែ200ទេណាអាធ្វើខំ30000ជាងហើយបានលោកត្អូនអញ្ចឹងគិតទៅអាគេកុហកអស់ជាង30000បានតាមប្រាប់លោកថាគួរតែអបអរពីព្រោះ3-40000ដុល្លារដែលគាត់ឲ្យនោះមិនមែនធ្វើប៉ុនទេគាត់ទិញតំណែងនៅឋានប្អិនតាគាត់មានធ្វើប៉ុនណាអាហ្នឹងតែអា200នេះក៏អត់ដឹងថាគាត់បានអីមកវិញទេទើបជាសធាពិតប្រកបអញ្ចឹងសធាពិតប្រកបរបស់គាត់មានតែ200ទេអា3-40000នោះមិនមែនសធាទេគាត់ទៅទិញតំណែងពីប្អិនទេហ្នឹងហើយមែនឬមិនមែនហ្នឹងហើយហ្នឹងទិញតំណែងពីប្អិនតាអញ្ចឹងមិនមែនឲ្យតែការអស់លុយច្រើនទៅវាសិតតែរឿងត្រឹមត្រូវទេមិនមែនសិតតែរឿងបន់ទេបងប៉ុន្តែប្រាប់យ៉ាងម៉េចក៏មិនងាយពីព្រោះអីមកពីការយល់ដឹងនឹងវាតិចហើយអាត្មាក៏មិនដឹងថាបន្តញាតិញោមយ៉ាងម៉េចដែរដូច្នេះមានតែការពន្យល់ប៉ុន្តែការពន្យល់នឹងជើងកាលញាតិញោមថានិយាយទៅបៀតបៀនញាតិញោមឲ្យតែរឿងអកុសលធម៌ហើយយើងនិយាយអំពីផ្លូវត្រូវវាសិតប៉ះពាល់ដល់ទាំងអស់ហ្នឹងវាគ្មានរឿងអីមិនប៉ះពាល់មួយឧទាហរណ៍ថាមិនអោយសម្លាប់សត្វប៉ះពាល់គេច្រើនណាមិនអោយលួចទ្រព្យគេប៉ះចោលទាំងអស់មិនអោយផឹកស្រាប៉ះអ្នកផឹកទាំងអស់វាសិតតែរឿងប៉ះអោយតែរឿងខុសហើយយើងយករឿងត្រូវយកទៅនិយាយវាសិតតែប៉ះទាំងអស់ហ្នឹងវាគ្មានរឿងអីដែលថាមិនប៉ះទេមែនទេហើយដល់ញាតិញោមឈប់ផឹកស្រាហើយថ្មនិយាយទីប៉ាផឹកស្រានឹងវាអញ្ចឹងចេះមានប៉ះញាតិញោមអត់មានប៉ះស្អីបើញាតិញោមឈប់ផឹកអីហ្នឹងហ្នឹងហើយរឿងជំនឿខុសផ្ដេសផ្ដាស់ហ្នឹងញាតិញោមឈប់ជឿផ្ដេសផ្ដាស់ញាតិញោមជឿត្រូវហើយញាតិញោមថាមានប៉ះឯណាមានប៉ះអីអញ្ចឹងអ្នកដែលថាប៉ះគឺគាត់កំពុងជឿអញ្ចឹងហើយទៅបន្ទោសគាត់កើតតែបន្ទោសមិនកើតទេមកពីមិនយល់ញាតិញោមមួយទៀតនៅអាមេរិកហ្នឹងដែរអស់70000ដុល្លារហ្នឹងសិតតែជូនទៅមិនមនុស្សអ្នកទទួលគឺបញ្ជូនឲ្យព្រះបជាកពុទ្ធព្រះបជាកពុទ្ធឯណាសម័យនេះនៅវាគ្មានទេណាញាតិញោមព្រះរហន្តនៅឋានមនុស្សក៏វាអត់មានដែរប៉ុន្តែដរាបណាដូចស្មាបង្កើតពាក្យមួយថាគេបោកយើងបានមិនមែនមកពីគេពូកែបោកទេមកពីយើងជាមនុស្សល្ងង់ហើយនឹងឆាប់ជឿដោយមិនពិចារណាយល់ទេហ្នឹងហ่าមនុស្សសម័យណាដែលថាមិនមានមនុស្សអាក្រក់មនុស្សកុហកបោកប្រឆោតប៉ុន្តែមិនមែនមកពីគេពូកែទេមកពីយើងអន់ថាមើលគេបោកយើងបានមិនមែនមកពីគេពូកែទេមកពីយើងអន់សំមុខហើយណាឥឡូវនឹងឃើញថាម៉ោងយើងកាត់ម៉ោងឆាន់ហើយណាថ្មមិនអាចបកស្រាយអីច្រើនទៀតទេហើយប៉ណ្ណឹងចុះជួបញាតិញោមហើយណាសៀលម៉ោង1ទៅ San Francisco ឆ្លងតាពីនេះទៅដល់
្ញុំកណ្ដាលក្រៅថ្វាយបង្គំមានចម្ងល់ឆ្ងល់សួរដូចជាមនុស្សបឋមជនបច្ចុប្បន្ននេះគឺមានការថ្នាំងថ្នាក់ជាមួយគ្នាពីរឿងសាសនានេះឯងដូច្នេះព្រះមានប្រមាណព្រះមានប្រមាណព្រះដូច្នេះសាសនាដទៃទៀតថាព្រះខាងគេល្អព្រះខាងយើងមិនល្អដូច្នេះមានការថ្នាំងថ្នាក់ហើយមានការដៀលថ្មីគ្នាក៏មានដូច្នេះខ្ញុំមកកណ្ដាលសូមក្រៅថ្វាយបង្គំដើម្បីនិមន្តបណ្ឌិតគុណដោះស្រាយបញ្ហាហ្នឹងដើម្បីខ្ញុំកណ្ដាលសនុកយល់ហើយនិយាយប្រាប់អ្នកដទៃបានដោះស្រាយជូនបានណាប៉ុន្តែរឿងសនុកយល់ឬមិនសនុកអាស្រ័យលើអ្នកស្ដាប់ព្រះអាចនិយាយថាមានក៏បានថាមិនមានក៏បានដែលមានគឺមានដោយសន្និមត់សូម្បីជាព្រះសម្មាសម្ពុទ្ធនឹងក៏ដោយបើនិយាយថាមានគឺមានដោយសន្និមត់សន្និមត់មានន័យថាមិនមានទេគឺបញ្ញត្តិទៅលើបុគ្គលម្នាក់ដែលបានត្រាស់ដឹងនៅសច្ចធម៌បើមែនទេសួរថាមានពិតទេអ្វីដែលមានពិតមានតែធាតុទេដែលកើតឡើងនេះនិយាយជ្រៅបន្តិចបើនិយាយពីព្រះដែលគេគោរពនៅលើពិភពលោកមានជាង30លានព្រះពីព្រោះនៅឥណ្ឌាប្រភពសាសនាក៏នៅឥណ្ឌានឹងរាប់រយសាសនាញាតិញោមខ្លះគេយកព្រះអាទិត្យជាព្រះរបស់គេសួរថាព្រះអាទិត្យមានអត់មានមានណាព្រះអាទិត្យមានទេមានដោយគេយល់ថាបើមិនមានពន្លឺព្រះអាទិត្យទេគេមិនអាចមើលផ្លូវឃើញទេគេរស់ពិបាកណាស់អញ្ចឹងគេយល់ថាព្រះអាទិត្យជាព្រះរបស់គេខ្លះទៀតគេថា rain is god ភ្លៀងគឺជាព្រះពីព្រោះពិភពលោកបើអត់ភ្លៀងរុក្ខជាតិងាប់អស់មនុស្សងាប់អស់នឹងអត់មានស្រូវហូបអីចឹងណានឹងអា moon is god ចឹងទៅព្រះច័ន្ទក៏ជាព្រះហើយតារាមួយមួយនៅផ្កាយខ្លះគេយកផ្កាយនេះផ្កាយនោះជាព្រះហើយអ្នកខ្លះទៀតនឹងក៏យកនាមនៃព្រះអាទិទេពមួយមួយមកធ្វើជាព្រះរបស់ខ្លួនឯងអញ្ចឹងប្រសិនបើយើងឆ្លើយថាព្រះរបស់គេនឹងមិនមានគេមិនព្រមទេអញ្ចឹងមកសូមឆ្លើយថាមានចាស់ក៏ប៉ុន្តែតើចំពោះការមាននឹងយើងដែលជាអ្នកសិក្សាតាមអ្វីដែលយើងយល់នឹងតើត្រូវសិក្សាយ៉ាងម៉េចយើងត្រូវសិក្សាអំពីអ្វីដែលយើងទទួលបានអំពីការគោរពព្រះនោះព្រះសម្មាសម្ពុទ្ធបង្រៀនសាវករបស់ព្រះអង្គក៏ព្រះអង្គបង្រៀនអំពីព្រះរបស់ខ្លួនដែរព្រះអង្គបង្រៀនព្រះរបស់ខ្លួនគឺម៉ែឪនេះឯងមានអត់មានពាក្យថាព្រះគឺជាសាធារណៈពាក្យព្រះបាលីហៅថាវរៈប៉ុន្តែគេផ្លាស់ពោទៅជាផ្លាស់វោទៅជាពោហើយតម្រួតលើគ្នាទៅវាមានឆ្លងពីសំស្ក្រឹតមកព្រះប្រែថាបុគ្គលប្រសើរសំបីមនុស្សក៏គេហៅព្រះដូចជាព្រះសមតិទេពព្រះរាជាអញ្ចឹងពាក្យថាព្រះគឺជាសាធារណៈពាក្យគឺគេឲ្យនាមចំពោះអ្វីដែលគេគិតថាប្រសើរព្រះអាទិត្យព្រះច័ន្ទព្រះគង្គាព្រះពាយព្រះស្អីមកសន្ធឹកចឹងទៅឃើញទេព្រះអង្គាអានឹងស្រេចគេសន្និមត់ថាជាព្រះថាជារបស់ប្រសើររបស់គេប៉ុន្តែអ្វីដែលគេលើកយកមកថាជា God God Oh my God គេចង់សំដៅទៅលើ creator អ្នកដែលបង្កើតអ្វីអ្វីអញ្ចឹងណាឥឡូវយើងសិក្សាអំពីសាសនាដែលយល់ថាព្រះជាអ្នកបង្កើតមិនមែនមានតែសាសនាមួយទេ
ព្រះព្រហ្មមានអ្នកបកាផ្សេងមានអ្នកថែរក្សាផ្សេងមានអ្នកកំតិចផ្សេងមានព្រះ3នៅក្នុងព្រហ្មញ្ញសាសនាណាមានព្រះព្រហ្មជាអ្នកបង្កើតព្រះវិស្ណុជាអ្នកការពារសិវៈជាអ្នកបំផ្លាញនៅក្នុងយេស៊ូវវាមានយេហូវ៉ាស្អីជាអ្នកបង្កើតមានអរិយសាតាំងជាអ្នកប្រឆាំងអីចឹងទៅហើយដល់អញ្ចឹងទៅក្នុងអ្នកដែលជឿទៅលើ creator ហ្នឹងយល់ថាមានតែព្រះរបស់ខ្លួនឯងទេជាអ្នកបង្កើតពិតប្រាកដនេះគឺជាការយល់របស់អ្នកជឿសាសនាប៉ុន្តែសួរថាយើងឲ្យគេខុសគេព្រមទេមិនព្រមទេមនុស្សតែកាលណាជឿអីតែងតែយល់ថាត្រូវមែនទេមនុស្សតែកាលណាជឿអីគឺតែងតែយល់ថាត្រូវអញ្ចឹងហើយបានជានៅក្នុងសង្គមអ្នកដើរតាមព្រះសម្មាសម្ពុទ្ធព្រះអង្គមិនឲ្យយកការជឿជាសំខាន់ទេព្រះអង្គត្រូវឲ្យស្វែងយល់សិនអញ្ចឹងណាព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងពីបុគ្គលដែលអន់នៅក្នុងលោកមាន4ទី1បុគ្គលឆាប់ជឿបុគ្គលឆាប់ជឿនឹងមិនមែនមនុស្សល្អទេមិនមែនជាមនុស្សប្រសើរទេមនុស្សដែលឆាប់ជឿទី2មនុស្សល្ងង់ណាទី3មើលងាយព្រោះការនៅរួមទី4មើលងាយព្រោះការស្និទ្ធស្នាលប៉ុន្តែសំខាន់តែជឿងាយមើលពេលដែលព្រះអង្គទៅប្រោសឧរវេលកសបៈព្រះអង្គព្យាយាមប្រើនៅរិទ្ធបដិហានឹងអស់3000បដិហា1500 3500ព្រោះមនុស្សនឹងមិនងាយជឿសោះប៉ុន្តែព្រះអង្គនៅតែព្យាយាមពីព្រោះមនុស្សនឹងកាលណាតកាលណាគាត់យល់ត្រូវគឺត្រូវតែម្ដងព្រះអង្គព្យាយាមឆ្កៀលយកបុគ្គលបែបហ្នឹងគឺមនុស្សដែលប្រាប់អីមិនងាយជឿទេប៉ុន្តែបើគាត់យល់អីច្បាស់គាត់ជឿនឹងតែមិនទទួលយកនៅអ្វីដែលមិនទាន់ច្បាស់មានគេសួរដែរសួរព្រះអង្គពេលដែលព្រះអង្គចិត្តបរិណិព្វានណាមានសុផត្តមកសួរថាបបិទ្ធព្រះអង្គដល់ចម្រើនសពថ្ងៃសពថ្ងៃហ្នឹងមិនមែនសពថ្ងៃឥឡូវហ្នឹងគឺស្នាក់សពថ្ងៃសម័យនោះមានសាសនាជាច្រើនមានគ្រូជាច្រើនតែងតែបង្រៀនថាមានទេវតៈនេះទេដែលល្អលទ្ធិនេះទេដែលល្អអ្នកណាមិនដើរតាមលទ្ធិហ្នឹងគឺមិនរួចផុតទុក្ខទេគឺមិនបានរួចផុតទុក្ខទេហើយម្នាក់លើកទេវតៈរបស់ខ្លួនឯងហើយក៏ប្រគួតប្រជែងដោយសម្ដីឃើញទេម្នាក់ថាសាសនាគេល្អម្នាក់ទៀតសាសនាគេល្អមិនឥឡូវនេះទេកាលនោះក៏អញ្ចឹងដែរហ្នឹងហើយយើងលើកមិញថាតើឥឡូវហ្នឹងប៉ុន្តែរឿងហ្នឹងតាំងពីសម័យព្រះអង្គម៉េះចុះសាសនាព្រះអង្គវិញយ៉ាងម៉េចដែរគេសួរអញ្ចឹងណាពីព្រោះសាសនាដទៃគេថាមានតែនេះទេល្អមានតែនេះទេល្អនោះមិនល្អនេះល្អនោះមិនល្អបានព្រះសម្មាសម្ពុទ្ធសម្ដែងថាមនាលសុផត្តៈប្រសិនបើយើងនៅចាំបាច់វេកញែកថាសាសនាណាត្រូវសាសនាណាខុសយើងវេកញែកមួយជីវិតទៀតក៏វាមិនអស់សាសនាដែលយើងត្រូវវេកញែកដែរក៏ប៉ុន្តែអ្នកគ្រាន់តែសង្កេតមើលថានៅក្នុងសាសនាណាក៏ដោយអ្នកកុំយកផ្លាកសាសនាមកដាក់ពីមុខអ្នកគ្រាន់តែសិក្សាឲ្យឃើញថាបើអរិយមគ្គមាននៅក្នុងសាសនាណាសាសនានោះហើយជាសាសនាដែលត្រឹមត្រូវបើផ្លូវត្រូវវាមានក្នុងសាសនាណាការគិតត្រូវមាននៅក្នុងសាសនាណាការត្រេះរិះត្រូវសម្ដីត្រូវវាចាត្រូវការងារត្រូវព្យាយាមត្រូវហើយនឹងសេចក្តីរលឹកត្រូវការតម្កល់ចិត្តនឹងត្រូវនឹងមាននៅក្នុងសាសនាណានៅក្នុងលទ្ធិណាលទ្ធិនោះហើយ
ដែលត្រឹមត្រូវតែប្រសិនបើក្នុងលទ្ធិណាក៏ដោយមានគ្នាច្រើនប៉ុណ្ណាក៏ដោយបើគិតខុសដើរខុសគឺខុសហើយអញ្ចឹងតែគិតខុសដើរខុសគឺខុសហើយព្រះអង្គសម្ដែងចុងក្រោយថាអរិយមគ្គមានដរាបណាសមណៈទី1ក៏មានក្នុងដរាបនោះអរិយមគ្គមានដរាបណាសមណៈទី2ទី3ហ្នឹងគឺសំដៅដល់បុគ្គលដែលសម្រេចមគ្គផលហ្នឹងឯងនឹងមួយទៅអញ្ចឹងលោកឲ្យមើលផ្លូវនៃសេចក្តីប្រតិបត្តិវិញថាតើមានវិធីសាស្ត្រក្នុងការប្រតិបត្តិទៅរកផ្លូវត្រូវដែរឬអត់ឬក៏ផ្ញើវាសនាលើនេះលើនោះអញ្ចឹងព្រះអង្គឲ្យឥទ្ធិភាពទៅលើមនុស្សយើងឲ្យយើងពិចារណាមួយទៀតរឿងមួយទៀតគេសួររឿងនឹងដែរនៅក្នុងកាឡាមសូតនឹងបីដកលេខ41ហ្នឹងស្ដេចកាឡាមក្សត្រមកសួរព្រះអង្គរឿងហ្នឹងអំបញ្ញមិញនេះព្រះអង្គដែលថ្មលើកមកហ្នឹងដោយសារព្រះអង្គមិនមានពេលពយល់យូរព្រោះព្រះអង្គចិត្តបរិណពានណាយើងគ្រាន់តែឲ្យមើលថាបើសិនជាមានផ្លូវត្រូវនៅក្នុងសាសនាណាគឺសាសនានឹងហើយដែលត្រូវមួយទៀតពេលដែលកាឡាមក្សត្រទៅសួរព្រះអង្គបើពុទ្ធព្រះអង្គដូចចម្រើនគ្រប់សាសនាទាំងអស់តែងតែបបួលខ្ញុំព្រះអង្គនឹងឲ្យជឿសាសនាគេទៅព្រោះមានតែសាសនានេះហើយដែលជាម្ចាស់លោកនេះអីអីត្រឹមត្រូវចុះសាសនាព្រះអង្គវិញយ៉ាងម៉េចដែរព្រះអង្គមិនបានប្រាប់ថាអ្នកឯងលះបង់សាសនាដទៃមកចូលសាសនាយើងមកអត់ដែលនិយាយពាក្យហ្នឹងឯងព្រះសម្មាសម្ពុទ្ធគ្រប់ការសម្ដែងធម៌គ្រាន់តែពន្យល់ឲ្យមនុស្សយល់ត្រូវមិនដែលគៀងគោឲ្យមកកាន់លទ្ធិរបស់ព្រះអង្គទេបានព្រះអង្គថាម៉េចអ្នកទាំងឡាយកុំជឿចាស់ទុំរបស់អ្នកអ្នកទាំងឡាយកុំជឿកម្ពីដីកាអ្នកទាំងឡាយកុំជឿថានេះជាគ្រូរបស់អ្នកអ្នកទាំងឡាយកុំជឿថានេះជាសាស្តារបស់អ្នកអ្នកទាំងឡាយកុំជឿពាក្យបរម្បរាអ្នកទាំងឡាយកុំជឿគំនិតដែលគ្រាន់តែត្រេះរិះច្បល់ច្បល់យកតែអ្នកទាំងឡាយត្រូវពិចារណាដោយល្អិតល្អន់រាល់ពាក្យសម្ដីនៃការបង្រៀនទាំងអស់អ្នកត្រូវតែគ្រប់គ្រងនៅការបង្រៀនទាំងអស់អ្នកត្រូវតែសិក្សាឲ្យចាំទាំងអស់កុំមើងងាយទោះបីជាសាសនាណាទៅដល់គេនិយាយអីក៏អ្នកត្រូវស្ដាប់ប៉ុន្តែត្រូវយកមកពិចារណាសិនឃើញទេប្រសិនបើពាក្យទាំងអស់នោះអាចជាមេរៀនសម្រាប់អ្នកប្រកបដោយប្រយោជន៍ទាំងពីរគឺប្រយោជន៍ខ្លួនឯងផងប្រយោជន៍អ្នកដទៃផងប្រយោជន៍លោកនេះផងប្រយោជន៍លោកដទៃផងអ្នកទាំងឡាយចូលប្រតិបត្តិយកចោះអ្នកកុំគិតផ្លាក់សាសនាអញ្ចឹងប៉ុន្តែបើពាក្យនោះទោះបីវាមានយូរមកហើយក៏ដោយតែវាអត់ប្រព្រឹត្តទៅជាប្រយោជន៍វាកាត់បង់នៅប្រយោជន៍ទាំងពីរប្រយោជន៍ខ្លួនឯងប្រយោជន៍អ្នកដទៃប្រយោជន៍សម្រាប់លោកនេះនិងប្រយោជន៍លោកខាងមុខអ្នកទាំងឡាយត្រូវតែលះបង់ចោលដូចគេជុះចោលដោយមិនស្ដាយអញ្ចឹងនឹងអញ្ចឹងព្រះអង្គប្រាប់អញ្ចឹងមកសួរថាបើសិនជាព្រះអង្គថាណែមានតែសាសនាតថាគតទេត្រូវគេព្រមណែគេមិនព្រមទេអញ្ចឹងព្រះអង្គឲ្យឥទ្ធិភាពទៅលើមនុស្សឲ្យមនុស្សយកទៅពិចារណានឹងជាចម្លើយរបស់ពុទ្ធមិនមែនចម្លើយរបស់ថ្មទេណាណាយល់ហើយណាយល់ហើយណាមិនតែអញ្ចឹងណាមិនណាសុំមិនភាសាថាចង់មិនបានឯគុណវៃញែកឲ្យច្បាស់លាស់រឿងហ្នឹងហើយបានច្បាស់ហើយបាទសាធុអញ្ចឹងមនុស្សវត្ថុជនសំងាយកំពុងតែមានការពិតបាក់ទីគ្នាហ្នឹងហើយរឿងសាសនានេះខ្ញុំកណាជាសាសនាយើងតាំងពីកុងម៉ាតាដូនមកដាប់ខាងសាសនាយេស៊ូដូចជាសាសនារបស់ផសាសនាចេតតាវិថាវៃបហា
ពីសាសនាយើងអីចឹងត្រកកាន់ចឹងណាហើយម្ល៉េះហើយមនុស្សបើតូចជនរងឯងគឺអញ្ចឹងឯងបាទបាទសាធុបាទយើងខ្លាំងទៅចូលសាសនាគេក៏វៃបហាសាសនាយើងអញ្ចឹងធម្មតាទេព្រោះហ្នឹងគឺកាលណាបើមិនយល់ដូចផ្នែកសំដែងម្សិលមិញអញ្ចឹងញោមម្នាក់គាត់សួរថាតើប្រពុទ្ធសាសនារួមរឿងដោយរឿងអីមានអីជាមកតានឹងហើយធ្វើយ៉ាងណាដើម្បីឲ្យប្រពុទ្ធសាសនារីចំចម្រើនមកប្រៀបធៀបថាដើម្បីស្គាល់មនុស្សម្នាក់ឧទាហរណ៍ចាំបាច់លើកទៅដល់ព្រះសម្មាសម្ពុទ្ធទេឧទាហរណ៍ថាយើងស្គាល់តម្លៃអ្នកប្រាជ្ញម្នាក់ឧទាហរណ៍ដោយលោក Einstein ចុះ Einstein ដែលគាត់រកបរិមាណឃើញណាអញ្ចឹងវាទល់តែមនុស្សអ្នកវិទ្យាសាស្ត្រហ្នឹងបានយករូបមន្តរបស់គាត់ហ្នឹងយកមកពិសោធន៍ហើយអាចប្រើការបានទើបគេលើកគាត់ជាមនុស្សអស្ចារ្យឬក៏ដូចជាសម្ដេចព្រះសង្ឃរាជជួនណាតដែលលោកជាបិតាអសរសាស្ត្រខ្មែរអញ្ចឹងវាទល់តែស្នាដៃរបស់លោកហ្នឹងត្រូវសង្គមខ្មែរយកមកប្រើប្រាស់ទើបយើងដឹងថាលោកជាអ្នកប្រាជ្ញមែនប្រសិនបើយើងគណល្បីតោះអ្នកថាលោកជាអ្នកប្រាជ្ញប៉ុន្តែយើងមិនដែលបានទទួលឥទ្ធិពលអីសោះចំណេះដឹងអីទុយទុយមិនបានទទួលសោះក្រាន់តដាក់រូបថតអីធម្មតាទីបំផុតគេថាចេះស្អីលោកគេខាងនិយាយអញ្ចឹងក៏យើងអាចសង្ស័យដែរមិនដឹងចេះស្អីមែននោះដោយប្រពុតអញ្ចឹងថាត្រាស់ដឹងស្អីបើយើងអត់ចេះនៅធូរដែលព្រះអង្គត្រាស់ដឹងនឹងទេគេងាយនឹងប្រាប់មកថាវាអត់ប្រយោជន៍អត់ប្រយោជន៍តាមគេនឹងប៉ុន្តែប្រសិនបើយើងសិក្សានៅអ្វីដែលព្រះអង្គត្រាស់ដឹងហើយថ្មមិនតន់បានឃើញសូម្បីតែម្នាក់អ្នកដែលចេះនៅទ្រឹស្ដីបត់ពិតប្រកបនៃការត្រាស់ដឹងរបស់ព្រះអង្គហើយអាចងាកទៅរកសាសនាដទៃអត់មានវាមានតែអ្នកកាន់តាមម៉ែតាមឪទេដែលអាចយូរយូរទៅគេបវលចេះចោះទៅទៅតាមគេដោយសារអីវាមិនយល់នៅអ្វីដែលយើងកំពុងមានពិតប្រាកដនេះតាមអាត្មាសង្កេតមើលដូចអ្នកប្រាជ្ញទាំងឡាយដែលយើងស្គាល់អញ្ចឹងបើសិនជាយើងបានទទួលនៅពុទ្ធិពីលោកដូចជាសម្ដេចព្រះសង្ឃរាជអញ្ចឹងមកស្ដាប់ទាំងអក្សរសាស្ត្រលោកពន្យល់ហើយបានមើលសភុរបស់លោកហើយបានប្រើប្រាស់វចនានុក្រមហើយនៅណាមកតេះដៀលថាសម្ដេចសង្ឃរាជជួនណាតអត់ចេះយើងជឿដែរមិនជឿទេពីព្រោះយើងបានទទួលយ៉ាងណាមិញដូចជាព្រះសម្មាសម្ពុទ្ធចឹងទុបបីបើក្រន់តែយើងក្រន់តែថ្វាយបង្គំតាមម៉ែតាមឪប៉ុណ្ណឹងសទ្ធាមិនរឹងមាំទេមិនរឹងមាំទេតែប្រសិនបើយើងបានដឹងនៅអវ័យដែលជាធម្មជាតិដែលព្រះអង្គត្រាស់ដឹងហើយអានឹងពិបាកអ្នកកោះហើយយើងមិនអាចបន្ទោសបានទេវាជាសិទ្ធិសេរីភាពរបស់អ្នកជឿសូម្បីព្រះសម្មាសម្ពុទ្ធក៏ព្រះអង្គមិនទៀមទាថាអ្នកត្រូវតែកាន់សាសនាតថាគតព្រះអង្គមិនទៀមទាទេបើអ្នកនៅទាំងមិនយល់ទៅក៏បានដែរយល់ហើយដូចវគ្គលិមកអញ្ចឹងវគ្គលិបួសអត់ប្រឹងរៀននេះមកបួសអង្គុយមើលមុខព្រះអង្គព្រោះព្រះអង្គស្អាតមកវានៅប្រសក់ប្របាក់នៅជាតិអញ្ចឹងបួសនោះមួយថ្ងៃមើលតែមុខទីមផុតព្រះអង្គថាទៅថយចេញអ្នកឯងមកមើលមុខតថាគតនឹងមានប្រយោជន៍អីមានប្រយោជន៍អីមកមើលរាងកាយស្អុយរបស់តថាគតដេញទៅវគ្គលិចេញជាការសម្ដែងថាប្រសិនបើមិនបានយល់នៅធម៌របស់ព្រះអង្គទេទោះបីមកចាប់ជាជីវោព្រះអង្គទោះបីមកអោបព្រះអង្គគ្មានប្រយោជន៍យោធម្មង្គបសតិសមង្គបសតិព្រះអង្គថាអ្នកណាឃើញធម៌នឹងឈ្មោះថាឃើញតថាគតអ្នកណាឃើញតថាគតទួលតែឃើញធម៌ដោយពាក្យសាមញ្ញដែលអាត្មានិយាយថាស្រឡាញ់មនុស្សម្នាក់បើយើងស្រឡាញ់ត្រឹមតែរូបរាងកាយវាមិនយូរអង្វែងទេវាទល់តែយល់ដល់ចិត្តដល់អធិស្ឋានរបស់គេអានឹងទៅយូរអង្វែងជាងមែនទេអញ្ចឹងមែនទេមែនហ្នឹងហើយហើយទោះបីជា
វាត្រូវតែអញ្ចឹងម៉ែមើលទៅថាខ្មែរយើងត្រូវតែចូលទៅឈើចូលទៅអីអញ្ចឹងទៅពីព្រោះអីមិនមែនថាខុសនឹងទល់តែចេញពីពុទ្ធសាសនាទៅកាន់សាសនាដទៃទេសូម្បីតែកាន់ពុទ្ធសាសនានឹងទៅហើយក៏ដោយក៏មិនប្រកាសថាត្រូវដែរណាញាតិញោមសូម្បីតែនៅក្នុងពុទ្ធសាសនានឹងហើយក៏ដោយក៏មិនប្រកាសថាត្រឹមត្រូវដែរនេះបើមនុស្សឈប់កាន់ពុទ្ធសាសនាទៅកាន់សាសនាដទៃតែម្ដងមិនមែនជាអ្នកបំផ្លាញពុទ្ធសាសនាទេណាអ្នកដែលបំផ្លាញពុទ្ធសាសនាពិតប្រាកដគឺកាន់ផ្លាកជាអ្នកកាន់ពុទ្ធសាសនាហើយដើរផ្ទុយអំពីអ្វីដែលព្រះអង្គបង្រៀនទើបជាអ្នកបំផ្លាញពុទ្ធសាសនាយល់ទេបើគេថាឥឡូវឈប់កាន់ពុទ្ធសាសនាខ្ញុំទៅកាន់សាសនាដទៃអូខេអត់អីទេពីព្រោះគេបានប្រាប់ថាគេអត់ជឿទៀតទេគេអត់កាន់ទៀតទេនេះមិនបានបំផ្លាញពុទ្ធសាសនាទេប៉ុន្តែអ្នកដែលបំផ្លាញពុទ្ធសាសនាគឺពាក់ផ្លាកជាអ្នកកាន់ពុទ្ធសាសនាហើយដើរផ្ទុយអំពីពុទ្ធសាសនាទើបជាគ្រោះថ្នាក់របស់ពុទ្ធសាសនាអញ្ចឹងមែនទេព្រោះព្រះអង្គសម្ដែងឲ្យថាសាសនារបស់តថាគតរុងរឿងក៏ដោយរីចម្រើនក៏ដោយក៏ដោយសារតែកូនចៅរបស់តថាគតសំឡោះឆ្ងាញ់ដោយសារគ្រឿងម៉ែឪរុងរឿងដោយសារកូនមិនចឹងហ្នឹងហើយពុទ្ធសាសនារុងរឿងក៏ដោយសារតែពុទ្ធបរិពុទ្ធបរិស័ទបានជោគជ័យតែដល់ពេលឆ្លងហើយបានវៀតណាមទេ